មកកាន់ពុទ្ធសាសនាមកយកគុណសម្បត្តិថាអញជួយសាសនាយ៉ាងនេះយ៉ាងនោះកើតទុកទៀតឥឡូវហ៎ ជាបឋម ថា ខ្ញុំ ចូល ករ មកជួយ ណា ខ្លួន សូមក្រាបថ្វាយបង្គំដល់គុណកែនឹង3ដោយក្តីគោរពដ៏ខ្ពង់ខ្ពស់សូមនមស្ការគុណម្ចាស់ទាំងពីរព្រះអង្គនិងសូមជំរាបសួរលោកគ្រូឧបាសកសានសុជា និងសូមជំរាបសួរពុកម៉ែបងប្អូនញាតិពធទាំងអស់ដែលរស់នៅប្រទេសបារាំងចឹងហើយថ្ងៃនេះជាថ្ងៃសន្ទនារបស់លោកគ្រូនៅប្រទេសបារាំងនេះគឺកម្មវិធីថ្ងៃទី4នៃធម្មសន្ទនាហើយ4ហើយពុកម៉ែបងប្អូនទាំងអស់គ្នាយល់ហើយថាដំណើររបស់លោកគ្រូគឺមានលោកគ្រូនៅទីណា ទីនោះតែងតែមាននៅធម្មសន្ទនាហើយដើម្បីឲ្យកម្មវិធីធម្មសន្ទនានេះញ៉ាំងទៅបានលុះត្រាតែមានអ្នកសួរទើបមានអ្នកឆ្លើយហើយរាល់ការសាកសួរគឺមានដូចជាសាកសួរអំពីមេរៀនបរមត្តធម៌4ដូចជាចិត្តចេតសិករូបនិព្វានឬក៏មានបញ្ហាក្នុងជីវិតប្រចាំថ្ងៃផ្សេងផ្សេងបងប្អូនលោកយាយលោកតាអាចសាកសួរបានទាំងអស់ហើយថ្ងៃនេះដែរក៏មានកម្មវិធីសន្ទនាពធក្រោមចំណងជើងថាអស់សេចក្តីប្រកាន់គឺអស់ទុក្ខបាទអញ្ចឹងត្រឡប់មកវិញតែមានសេចក្តីប្រកាន់គឺមានទុក្ខហើយបាទអញ្ចឹងចាំមើលមានន័យយ៉ាងណាទៀតនោះចាំមើលបងគណៈកម្មការវត្តក៏ដូចជាលោកគ្រូនិងព្រះអង្គគ្រូនឹងបកស្រាយបន្ថែមចឹងមុននឹងចូលដល់កម្មវិធីសន្ទនាពធយើងបង្អោនចិត្តដើម្បីនមស្ការនៅព្រះរតនត្រ័យទាំងអស់គ្នាបាទនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទជាកិច្ចបន្ទាប់ខ្ញុំករណាសូមនិមន្តព្រះអង្គគ្រូទាំងពីរព្រះអង្គគឺព្រះអង្គមឿនលីននិងព្រះអង្គហ៊ុយជូតមុនីសូមមុនព្រះអង្គគ្រូមានសង្ឃដីកាខ្លះមុននឹងចូលដល់សំណួរចម្លើយរវាងលោកគ្រូសាសជានិងពុទ្ធបរិស័ទទាំងអស់សូមនិមន្តទៀត សន្តិកាពីអីនេះ អស់ការតាមអត់ទេទៀតតាមអត់ទេ ទេស្មាចង់ទុកឱកាសទៅឲ្យបងបាទសក់ច្រើនជាងពីព្រោះពេលវេលាមានមិនច្រើនអញ្ចឹងអាត្មាផ្ដល់ឱកាសទៅគាត់ទាំងអស់វិញបាទ ណាជាបឋមខ្ញុំកណាសូមដល់នៅត្រៃសរណគមជាទីពឹងជារលឹកស្មារតីជីវិតណាសូមធ្វើសេចក្តីរាប់អានចំពោះលោកម្ចាស់ដែលមានអាយុណាដោយសេចក្តីគ្រប់កៅក្រែងណាសូមធ្វើសេចក្តីរាប់អានចំពោះលោកគ្រូបងឬមួយលោកបងសានសជាណាដោយសេចក្តីស្រឡាញ់រាប់អានដ៏ជាជ្រៅក្នុងពធសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ណាដោយសេចក្តីស្រឡាញ់រាប់អានក្នុងពធផងដែរណាដោយបានឮពីខាងដើមអំពីអ្នកសម្របសម្រួលណាបងប្រុសអត់ស្គាល់ឈ្មោះជាស្រ័យនឹងបានលើកអំពីបញ្ហាកម្មគឺថាអស់ការប្រកាន់គឺអស់សេចក្តីទុក្ខមែនទេបងហ្នឹងហើយអញ្ចឹងក៏ជាការរួមចំណែកមិនបានចូលនៅក្នុងសាច់ពធទេប៉ុន្តែក៏សូមបានបើកជាវងកញ្ចក់នៅក្នុងទីនេះថាញាតិញោមត្រូវស្គាល់អំពីដំណើរជីវិតរបស់យើងទាំងអស់គ្នាហើយជាពិសេសគឺយើងត្រូវស្គាល់ខ្លួនឯងត្រូវមើលអំពីខ្លួនឯងសិក្សាអំពីខ្លួនឯងបានសេចក្តីថាពីព្រោះមេរៀនរបស់ពធហ្នឹងគឺជាមេរៀនគឺសិក្សាអំពីខ្លួនឯងបាន ស្ដីថាសិក្សាអំពីចិត្តរបស់ខ្លួនឯងណាគឺពេលនេះញាតិញោមត្រូវយល់ហើយត្រូវដឹងច្បាស់ថាខ្លួនយើងបែបម៉េចមែនទេញាតិញោមឥឡូវនេះញាតិញោមបែបម៉េចញាតិញោមសម្បូរទៅដោយទោសៈដោយលោភៈទោសៈមោហៈទេក្នុងចិត្តនេះញោមសម្បូរទេសម្បូរទេញោមសម្បូរទេសម្បូរទៅដោយការខឹងការស្អប់ការប្រកាន់ឬមួយការឋានៈដតីផ្សេងផ្សេងច្រើនទៀតទេក្នុងខ្លួនហ្នឹងអញ្ចឹងយើងត្រូវសម្លឹងសិក្សាអំពីខ្លួនឯងឲ្យបានច្រើនឲ្យបានច្រើនជាងយើងសម្លឹងទៅកាន់អ្នកដតីមែនទេហ្នឹងហើយយើងកុំអាលសម្លឹងទៅកាន់អ្នកដតីហើយចាប់កំហុសអ្នកដតីយើងត្រូវសម្លឹងមកខ្លួនឯងហើយចាប់កំហុសខ្លួនឯងថាខ្លួនឯងជាមនុស្សបែបណានៅក្នុងបច្ចុប្បន្ននេះណាជាអ្នកចម្រើនទៅដោយរាគៈទោសៈមោហៈជាអ្នកចម្រើនទៅដោយលោភៈទោសៈមោហៈទេនៅក្នុងចិត្តហ្នឹងឬមួយជាអ្នកសម្បូរទៅដោយការលះនៅរាគៈនិងទោសៈមោហៈនេះពីព្រោះញាតិញោមត្រូវដឹងថាដំណើរជីវិតរបស់យើងនេះមិនមែនថាថ្ងៃស្អែកយើងនឹងដល់នៅទីរំលត់ទុកឬមួយខានស្អែកខែក្រោយឆ្នាំក្រោយ10ឆ្នាំ20ឆ្នាំឬមួយ100ឆ្នាំយើងនឹងដល់នៅទីរំលត់ទុកពួលគឺប្រណិពានមែនទេมันអាចកំណត់បានទេពីព្រោះដំណើររបស់បុថុជនពីព្រោះដំណើររបស់បុថុជនគឺជាដំណើរដែលសិក្សាអំពីសេចក្តីទុក្ខលះនៅទុក្ខនេះគឺបានទៅដោយការសិក្សានៅបរមត្ថពធណាមានចិត្តចេតសិករូបនៅពៀនជាដើមដែលលោកគ្រូបងតែងតែលើកអំពីខាងដើមតាំងពីនៅជាបព្វជិតរហូតមកដល់កុហកហើយក៏នៅតែសង្កត់ធ្ងន់នៅក្នុងការសិក្សាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងជាការរួមចំណែកពីខាងដើមចង់ចម្រើនពរញាតិញោមថាយើងត្រូវស្គាល់ខ្លួនឯងថាយើងចង់បានអីបើយើងចង់បានសេចក្តីសុខយើងត្រូវលះអីលះការប្រកាន់ដោយបងលើកពីខាងដើមអញ្ចឹងការប្រកាន់នេះវាមិនមែនជារឿងដែលយើងត្រូវយកមកក្តោបយកមកក្តាប់យកមកកាន់ទុកនៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងឯងមែនទេយើងត្រូវរៀនទទួលស្គាល់ការពិតក្នុងជីវិតនេះណាកាលណាយើងរៀនទទួលស្គាល់ការពិតហើយគ្រប់យ៉ាងគឺបានធូរស្បើយច្រើនណាស់ឥឡូវមិនបានវែងទេឯវត្តទុកឱកាសឲ្យណាឲ្យលោកគ្រូឲ្យលោកបងលោកមានឱកាសច្រើនណាអាត្មាអាចថាមានឱកាសជួបញាតិញោមបានច្រើនជាងលោកបងតែព្រោះសាចេញចូលនៅទីនេះអញ្ចឹងទុកឱកាសឲ្យពរៈឲ្យទៅខាងលោកបងដើម្បីបានជាការចែករំលែកនៅសតិបញ្ញាស្មារតីខាងផ្នែកពធយ៉ាងណាយ៉ាងណាសូមអញ្ជើញគ្រូបងដើម្បីបន្តនៅក្នុងកិច្ចពធនេះព្រោះសូមអនុមោទនាសាធុសាធុខ្ញុំករណាសូមអរគុណព្រះអង្គម្ចាស់ដែលបានផ្ដល់អាវាតដោយល្អចឹងហើយសង្ឃឹមថាពុកម៉ែបងប្អូននៅទីនេះនឹងបានជ្រួលជ្រាបអំពីអាវាតរបស់ព្រះអង្គលោកម្ចាស់បានប្រាប់ហើយថាមានលឺអត់មិនថាលោកម្ចាស់ឲ្យរៀនណាមែនទេមានលឺទេបងប្អូនបាទលោកគ្រូសានតាជាក៏ឲ្យរៀនដល់មកលោកម្ចាស់ក៏ឲ្យរៀនអញ្ចឹងបើសិនមកមានបងប្អូនឆ្ងល់ថាអីលោកម្ចាស់អ្នកបួសហើយមិនមកឲ្យពួកយើងរៀនដែរមានឆ្ងល់ទេបើបងប្អូនឆ្ងល់ចាំអាចនឹងសួរលោកគ្រូបានបាទហើយបាទអញ្ចឹងជាកិច្ចបន្ទាប់ក៏ចង់សូមគោរពអញ្ជើញបងប្រុសឬក៏លោកយាយលោកតាដែលជាគណៈកម្មការអ្នកគ្រប់គ្រងវត្តណាបាទសូមអញ្ជើញមានប្រសាសន៍ខ្លះដើម្បីជាកិច្ចស្វាគមន៍ចំពោះលោកគ្រូក៏ដូចជាខ្ញុំផងនិងបងប្អូនដែលអញ្ជើញមកពីប្រទេសផ្សេងផ្សេងផងបាទសូមគោរពអញ្ជើញអត់មានទេគណៈកម្មការអ្នករៀបចំម្ចាស់ផ្ទះនិយាយទៅខុសពីលោកម្ចាស់អ្នករៀបអូម្ចាស់ផ្ទះអត់នៅអញ្ចឹងណាបាទបាទបាទអញ្ចឹងគាត់រវល់អញ្ចឹងសេដ្ឋកិច្ចបន្ទាប់សូមគោរពអញ្ជើញលោកគ្រូឧបាសកសន្តិជាមានធម្មកថាខ្លះមុននឹងដល់កម្មវិធីសំណួរចម្លើយសូមគោរពអញ្ជើញលោកគ្រូបាទ ជាបឋមសូមនមស្ការគុណកាទាំងបីដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះសូមនមស្ការព្រះអង្គគ្រូមឿនលឹមដែរព្រះអង្គគ្រូជាចារិកាវត្តពុទ្ធារាមនេះនិងព្រះអង្គគ្រូមួយអង្គទៀតមនីបាទហុយជួបមនីណាដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះណាបាទមានអីចង់ឲ្យខ្ញុំដឹងខ្លះពីវត្តទេថាម៉េចមកគេសងតែទៅប្រាប់បាទអត់ដឹងចង់និយាយពីអីចេះជំរាបសួរចេះដឹងចង់និយាយពីអីនេះអត់អីទេឲ្យតែបានដឹងហៅគាត់ថាមិនលោកគ្រូអញ្ជើញមកដោយឲ្យកិត្តិយសមកដល់វត្តអង្គបាចាំធ្វើឲ្យកិត្តិយសមកដល់ដេគុណនិងគណៈកម្មការទាំងអស់គ្នានឹងដែរចាសូមអរគុណច្រើនអញ្ចឹងអរគុណហើយក៏សូមជម្រាបសួរទាំងអស់គ្នាបាទហ្នឹងហើយអញ្ចឹងនៅក្នុងប្រធានបទដោយដែលបងគ្រូជាម្ចាស់អាវាសបានដាក់គឺអស់សេចក្តីប្រកាន់ក៏អស់សេចក្តីទុក្ខអញ្ចឹងសេចក្តីទុក្ខវាមានពីរយ៉ាងមានសេចក្តីទុក្ខផ្លូវកាយហើយនិងសេចក្តីទុក្ខផ្លូវចិត្តបាទសេចក្តីទុក្ខផ្លូវកាយបើទោះជាអស់សេចក្តីប្រកាន់ក៏នៅតែទុក្ខដែរបើវាឈឺចឹងណាឈឺមានជំងឺតម្កាត់អីផ្សេងផ្សេងអញ្ចឹងសូម្បីតែបុគ្គលដែលអស់សេចក្តីប្រកាន់ហ្នឹងក៏នៅតែទុក្ខវេទនាកើតទូយ៉ាងដូចអនាថបណ្ឌិតអីដែលគាត់មុននឹងអស់ជីវិតទៅហ្នឹងគាត់កើតទុក្ខវេទនាព្រះសារីបុត្រដែលលោកមុនបរិនិព្វានហ្នឹងក៏មានទុក្ខវេទនាកើតឡើងណាអញ្ចឹងសេចក្តីទុក្ខផ្លូវកាយជារបស់ដែលហាមមិនបានគឺមានទូទៅទាំងអ្នកដែលមានសេចក្តីប្រកាន់ហើយនឹងអ្នកដែលអស់សេចក្តីប្រកាន់គ្រាន់ថាទុក្ខវេទនាដដែលបើវាកើតទៅលើបុគ្គលអ្នកនៅមានសេចក្តីប្រកាន់វាថែមសេចក្តីទុក្ខទៀតវាទុក្ខដល់ផ្លូវចិត្តទៀតអញ្ចឹងបានមានគេសួរព្រះអង្គថាតើព្រះខៃណាស្របហ្នឹងនៅមានសេចក្តីទុក្ខដែរឬទេហើយយើងថាមើលព្រះអរហន្តនៅមានទុក្ខទេដែលលោកមិនតាន់បរិនិព្វានណាលោកនៅមានសេចក្តីទុក្ខទេទុក្ខអីលោកនៅមានទុក្ខផ្លូវកាយចឹងបានព្រះអង្គឆ្លើយថាមានតែទុក្ខណាដែលគួរមានទេទុក្ខមិនគួរមានអត់មានទេតែពុទ្ធជនយើងអាទុក្ខមិនគួរមានក៏មានដែរណាអញ្ចឹងបានដល់ថ្នាក់ចងកហ្នឹងហ្នឹងហើយទុក្ខដែលគួរមានហ្នឹងគឺជាទុក្ខដែលហាមមិនបានដែលកើតពីអាពាធហ្នឹងកើតពីជំងឺតម្កាត់អីចឹងឬក៏ត្រូវអ្នកដទៃវាយប្រហារអីចឹងទៅវាត្រូវតែឈឺហើយហ្នឹងហើយចឹងទុក្ខរបស់បុថុជនហើយនឹងទុក្ខរបស់ព្រះខៃណាស្របហ្នឹងព្រះអង្គប្រៀបធៀបអញ្ចេះថាដូចជាបុគ្គលពីរនាក់ហ្នឹងត្រូវព្រួញដូចគ្នាត្រូវបានគេបាញ់ដោយគ្រាប់ព្រួញដូចគ្នាក៏ប៉ុន្តែក្របព្រួញដែលត្រូវបុថុជនហ្នឹងប្រៀបដូចជាព្រួញមានថ្នាំពឹសនៅក្នុងនឹងទៀតហើយព្រួញដែលត្រូវ ព្រះខៃណាស្របប្រៀបដូចជាព្រួញដែលមានតែក្របព្រួញតែអត់មានថ្នាំពឹសទេចឹងអាណាគ្រោះថ្នាក់ជាងទាំងពីរហ្នឹងព្រួញមានក្របថ្នាំពឹសហើយនឹងព្រួញមានថ្នាំពឹសនិងអត់ថ្នាំពឹសណាគ្រោះថ្នាក់ជាងបាទព្រួញមានពឹសជួនកាលត្រូវផ្លូវនេះទេប៉ុន្តែវាជ្រាបថ្នាំទៅអាចដល់ទូទាំងកាយមែនទេដោយឡែកព្រួញដែលអត់ពឹសត្រូវតាណាមុតតាណាវាឈឺតានឹងដកតែព្រួញចេញវះតែព្រួញចេញមកដាក់ថ្នាំទៅជាដោយឡែកបើសិនជាមានថ្នាំពឹសដកព្រួញចេញហើយក៏ដោយនៅអាថ្នាំពឹសនឹងវាធ្វើទុកទៀតមែនទេហ្នឹងហើយឧទាហរណ៍ងាយៗថាបើត្រូវគេវាយមួយដៃព្រះខៃណាស្របលោកឈឺពេលគេវាយហ្នឹងតែលោកអត់ឈឺចិត្តទេតែយើងគេវាយមួយដៃឈឺហើយនៅឈឺចិត្តទៀតឈឺចិត្តទៀតក្នុងន័យអីក្នុងន័យប្រកាន់នឹងឯងអីរឿងអីហេតុអីមកវាយអញហ្នឹងវាមានអាអញនៅហ្នឹងឃើញទេអាកន្លែងគឺវាយហ្នឹងបាត់ឈឺហើយប៉ុន្តែនៅឈឺក្នុងចិត្តទៀតហ៎ឧទាហរណ៍មកវត្តថ្ងៃហ្នឹងអញ្ចឹងមានពីណាមួយមកដល់ដាក់យើងមួយដៃហ្នឹងឈឺតែមួយផ្លេតទេផ្លូវកាយមែនទេប៉ុន្តែអាផ្លូវចិត្តយកទៅគិតនិយាយហ្នឹងនៅម្ដងមកវាយឯងនៅលូក្នុងចិត្តហ្នឹងមានអញ្ចឹងហ៎អាចអញ្ចឹងហ៎នឹកឃើញឈឺនឹកឃើញឈឺវាឈឺចិត្តហ្នឹងណាវាឈឺចិត្តហាក់ដូចជាកវៃតែមួយដៃប៉ុន្តែពេលនឹកពេលណាត្រូវមួយដៃទៀតទឹកពេលណាត្រូវមួយដៃទៀតវានៅសេចក្តីប្រកាន់អញ្ចឹងឯងណាដូចថ្នាំពឹសហ្នឹងដកព្រួញចេញបាត់ហើយប៉ុន្តែអាថ្នាំពឹសវានៅតែជ្រាបចូលអញ្ចឹងណាហ្នឹងហើយខ្ញុំធ្លាប់ឃើញបរិសម្នាក់នៅភ្នំពេញកាលខ្ញុំនៅរៀនភ្នំពេញហ្នឹងឃើញមិនឃើញទេឮបងនៅហ្នឹងគាត់និយាយប្រាប់សំទោសនិយាយខុសបន្តិចមានបរិសម្នាក់ហ្នឹងគាត់ជិះម៉ូតូទៅដល់ដួលវាបាក់ជើងក្រោកឈរដួលក្រោកឈរដួលមើលទៅជើងបាក់គាត់ស្រែកថាម៉េចគាត់ស្រែកថាអូអញអស់អនាគតវាអត់មានបានខ្វល់ជាមួយជើងហ្នឹងឯងគាត់គិតថាគាត់អស់អនាគតដោយសារគាត់ចិត្តរៀបការឃើញអាការបារម្ភរបស់គាត់លើសពីអ្វីដែលកំពុងទទួលទេហ្នឹងហើយជើងនេះវាឈឺក៏ពិតមែនហើយគាត់ព្រួយបារម្ភមិនដឹងគេនៅយកគាត់ទៀតអត់គាត់បាក់ជើងហើយអការហើយមិនដឹងម៉េចរស់ស៊ីម៉េចបើបាក់ជើងហើយឃើញដូចថ្នាំពឹសដែលវាជ្រាបលើសពីរបួសហ៎ហើយចិត្តរបស់យើងជ្រាបចឹងច្រើនទេចិត្តយើងហ្នឹងច្រើនទេហ្នឹងហើយទុកផ្លូវកាយមែនទេដល់តែដល់កាយបានឈឺតែទុកផ្លូវចិត្តខ្លះមិនបាច់ដល់កាយក៏ឈឺដែរមានអារបស់មិនដល់កាយឈឺដែរមានទេអីគេខ្លះហ្នឹងហើយបាទគេជេរកូននិយាយមិនស្ដាប់កូនណែនាំមិនស្ដាប់ណាប្តីមិនស្ដាប់មានបានឈឺដល់កាយណាមែនទេសិតតែរឿងផ្លូវចិត្តទាំងអស់មែនទេហ្នឹងហើយរឿងនិយាយមិនស្ដាប់មុំទេបើប្តីទៅមានអីណានៃនោះឈឺទេឈឺទេឈឺទេលោតែប្តីទៅខ្មែរយូរអីចឹងទៅហើយលើគេឲ្យតម្រុយមកថាមិនស្រួលទេឈឺទេអានឹងមកពីអីមកពីប្តីធ្វើអញ្ចឹងឬក៏មកពីសេចក្តីប្រកាន់ហ្នឹងខ្វះអីប្តីគេទៅមកកណោមិនក៏យើងអត់អីអញ្ចឹងបានថាហ្នឹងហ្នឹងហើយអាតួប្រកាន់ថារបស់យើងហ្នឹងជាសេចក្តីប្រកាន់ឬមិនមែនប្រកាន់ហ្នឹងឯងហ្នឹងហើយចាំបើអត់ប្រកាន់បើដូចគេថាឆ្នាំណាគ្រប់នឹងលោកគ្រូយើងថាអត់ប្រកាន់ទេយើងថាបដ ாய் ឲ្យគេទៅចោះបាទប៉ុន្តែអ្នកជេរចាគេថាឆ្នាំណាគ្រប់នេះវាត្រូវតែអញ្ចឹងបាទបាទអត់អីទេលោកខ្ញុំថានេះអត់មានប្រាប់ថាបដ ாய் ប្តីទៅទេណាអត់មានកន្លែងណាខ្ញុំថាអញ្ចឹងទេណាអត់ទេលោកគ្រូខ្ញុំចង់និយាយថាយើង សម្របចិត្តខ្លួនឯងថាកុំប្រកាន់ថាដាក់ចិត្តថាឲ្យការមេក្នុងចិត្តដល់ហើយមិនគេអត់ស្ដាប់យើងលោកគ្រូចាគេអត់ស្ដាប់ជួនកាលខ្ញុំខំថាបិទភ្នែកចាបើទៅគឺចប់កម្មប៉ុន្តែអត់ចង់មានថាពាក្យថាចប់កម្មព្រោះមានកូនអញ្ចឹងលោកគ្រូមានកូនមានពុកម៉ែមានអ្នកចិត្តខាងមានមិត្តភក្តិគេថាអឺឆ្នាំងណាគ្រប់នឹងអញ្ចឹងបានវាបដោយអញ្ចឹងបាទចាអាហ្នឹងគេថាអត់អីទេក៏លឺដើម្បីគិតសម្របចិត្តបាទធម៌ទាំងឡាយជាអនត្តាមែនទេចាប្តីដែលខូចទាំងឡាយទល់តែបដោយប្រពន្ធបដោយបានទៅឬក៏ប្រពន្ធមិនបដោយក៏ទៅបានដែរបដោយទៅតែមានខ្លះតាមដែលខ្ញុំដឹងមកអ្នកខូចទាំងឡាយដែលខ្ញុំស្គាល់ដោយប្រពន្ធមិនដែលបដោយផងដល់គេបដោយមែនតើអត់ទៅទេបាទប៉ុន្មានអ្នកខ្លះអត់ដែលខ្វល់ពីប្តីព្រោះប្តីអត់អីលីងក៏មានដែរអញ្ចឹងហើយបានកន្លែងនេះវាទល់តែយើងរៀនទៅដឹងថាតួនៃសេចក្តីប្រកាន់ហ្នឹងយ៉ាងម៉េចអញ្ចឹងណាក្នុងខ្លួនដឹងលោកគ្រូក្នុងខ្លួនដឹងថាអត់ចង់ប្រកាន់ចង់ថាហើយទៅគេធ្វើអីធ្វើទៅដើម្បីសម្រួលចិត្តខ្លួនឯងលោកគ្រូប៉ុន្តែទីបញ្ចប់នៅនឹងមុខនឹងសម្រួលអត់បានអញ្ចឹងតែចេះតែនាងវើយើងច្រឡំដឹងសំបីតែដុកទ័រក៏ថាខ្ញុំតែថាខ្ញុំនឹងដូចមានដុំភ្លើងនៅក្នុងខ្លួនអញ្ចឹងតែអារម្មណ៍មួយគិតថាអឺបិទភ្នែកធ្វើម៉េចសុំតែសេចក្តីសុខសុខនៅណាជួនកាលយំខ្លួនឯងលោកគ្រូសុខនៅណាសុខនឹងសុំនឹងចង់សុំថាអារម្មណ៍ខ្លួនឯងថាឲ្យស្ងប់ស្ងាត់គេធ្វើអីធ្វើទៅក្នុងផ្ទះជួនកាលខ្ញុំកណាមកពីធ្វើការហត់ឃើញផ្ទះក៏គ្រិចក៏ខ្ញុំអ្នកវើដែរបាទសម័យតាឡូវនេះខ្ញុំនិយាយដឹងខ្លួនថាខ្ញុំអ្នកវើតែខ្ញុំខំសម្រួលអារម្មណ៍ប៉ុន្តែអត់បានចាពេលពិបាកនឹងស្អីជាអ្នកពិបាកខ្លួនឯងចាខ្លួននៅតាណាខ្លួននៅក្នុងអារម្មណ៍នៅក្នុងចិត្តតែខំហាមខ្លួនឯងដែរជួនកាលទៅអង្គុយយំនៅក្រោយបាទមកពីយើងរកខ្លួនមិនតាន់ឃើញហ្នឹងខ្ញុំសួរតែខ្លួននៅតាណាកាន់អានោះទៅបានអ្នកស្ដាប់គេលឺគេអត់លឺបាទណាបទពិសោធន៍ពិតហ្នឹងហើយធម៌ពិតដែលកំពុងនិយាយហ្នឹងសម្រាប់ខ្ញុំខ្ញុំយល់ថាខ្លួនគឺនៅក្នុងអារម្មណ៍កើតចេញពីចិត្តស្អីអារម្មណ៍ស្អីជាចិត្តអារម្មណ៍ហ្នឹងគឺនៅក្នុងចិត្តលោកគ្រូស្អីគេជាតួអារម្មណ៍តួអារម្មណ៍គឺបញ្ញាខ្លួនឯងដែលថាបង្កើតឲ្យមានចិត្តហ្នឹងគិតពីថាការពិបាកការដែលថានៅមកខ្លួនហ្នឹងនាងវើគឺខ្ញុំចង់ចេញពីចិត្តចេញពីអារម្មណ៍តែមានគំនិតមួយចង់ថាអូដើម្បីសុខ បាទនិយាយនឹងមាន2 3ចិត្តផងអារម្មណ៍ផងចាព្រោះដូចថាការ stress នៅក្នុងខ្លួនគឺចង់និយាយចេញមកឲ្យអស់តែម្ដងលោកគ្រូបាទចាអញ្ចឹងស្អីជាខ្លួនខ្ញុំគាត់ថាអត់ដឹងអញ្ចឹងបានមកជួបលោកគ្រូដើម្បីឲ្យត្រូវដោះស្រាយចាជាធម្មតាដើម្បីបើកឡានកើតយើងធ្វើម៉េចដំបូងត្រូវរៀនសញ្ញាផ្លាកឡានសិនចាចាហើយដើម្បីស្លកកោកើតត្រូវធ្វើម៉េច ផ្សំថាសឡកក្រូននឹងត្រូវមានអ្វីខ្លះនៅក្នុងនឹងហើយគ្រឿងនឹងត្រូវស្គាល់មែនទេចាបើមិនស្គាល់ទៅបេះអាស្លឹកហូបតែម្ដងមួយជីវិតនោះមិនចុះ ស្គាល់លោកគ្រូសាពាក្យថាសម្លកក្រូស្គាល់ប៉ុន្តែដូចថាធ្វើទៅវាពិបាកដែលគេនេះអត់តាមអត់ស្ដាប់យើងអញ្ចឹងលោកគ្រូ កុំតាន់អារឿងគេខ្ញុំនិយាយរឿងកកោសិនអញ្ចឹងស្លកកោបានទោះតែយើងស្គាល់មុខបន្លែមែនទេចាចាហ្នឹងហើយហើយស្លមិនជូរគ្រឿងបានក៏ត្រូវតែស្គាល់ថាស្អីដែលធ្វើឲ្យជូរដែរមែនទេចាហ្នឹងហើយហើយស្អីទៀតដូចដេអីប៉ាក់អីដូចចេញជារូបនេះរូបនោះឯងធ្វើម៉េចបានអាចដេចេញបាន ដំបូងមានអារម្មណ៍ថាលោកគ្រូចង់ឲ្យប៉ាក់ពីរូបអីសិនយើងគូសញ្ញារូបនឹងហើយបានចាប់ដើមប៉ាក់បានចាប់ដើមដាក់ថាបញ្ជុលជេសនឹងត្រូវជាមួយស្អីត្រូវជាមួយពើអីដើម្បីឲ្យចេញជារូបសត្វជារូបកានឹងចាត្រូវហើយហើយដើម្បីមកដល់កន្លែងវត្តនេះត្រូវដឹងអីខ្លះដល់មកហ្នឹង ដើម្បីមកដល់វត្តហ្នឹងចាចាសាយដ្ឋានហ្នឹងចា បាទត្រូវព្រោះរាល់ថ្ងៃវាពិបាកចិត្តមែនទេ ចា អញ្ចឹងបើមិនស្គាល់ចិត្តទេស្លចិត្តឲ្យស្រួលបានទេ ពិបាកធ្វើលោកគ្រូខ្ញុំអារម្មណ៍ខ្លួនឯងចង់ធ្វើប៉ុន្តែធ្វើអត់ចេញលោកគ្រូធ្វើម៉េចទៅហ្នឹងហើយអញ្ចឹងមកខ្ញុំកំពុងតែប្រៀបថាសម្លកកូជារូបធម៌ផងបើយើងអត់ស្គាល់គ្រឿងផ្សំស្លកើតទេស្គាល់ហើយចុះបើគេអ្នកជុំវិញខ្លួនខ្ញុំគេអត់អត់មានខ្ញុំចង់ចូលឲ្យដល់កន្លែងហ្នឹងហ្មងតាណាទៅតាណាទៅគង់អត់ទៅដល់ទេណាចាសម្លកកូបើសិនជាយើងអត់ស្គាល់គ្រឿងផ្សំអត់ទេស្លត្រូវទេអត់ត្រូវទេអត់គ្រប់គ្រឿងអត់ឆ្ងាញ់ចាហ្នឹងហើយឥឡូវយើងកំពុងតែចង់ដោះស្រាយរឿងចិត្តយើងមិនអញ្ចឹងណាចាហើយមិនស្គាល់អាណាចិត្តអាណាអារម្មណ៍ផងច្បល់គ្នាពេញហ្នឹងហ្នឹងហើយទៅដោះស្រាយវាកើតដែរអត់កើតចាអត់កើតព្រោះយើងកំពុងច្រឡំថាអារម្មណ៍ជាចិត្តចិត្តជាអារម្មណ៍មិនអញ្ចឹងឃើញច្បល់គ្នាឯងដូចថាចាខ្ញុំកាត់ប្រសាសន៍លោកគ្រូសិនដូចថាក្នុងផ្ទះអីអញ្ចឹងខ្ញុំចង់ឲ្យមនុស្សម្នាក់ដែលថាគេយល់អារម្មណ៍ពីខ្ញុំមកពីការងារហត់ក្នុងផ្ទះអារឿងគេចង់ឲ្យយល់ពីយើងហ៎ចង់ឲ្យគេយល់បើយើងយល់គេគេអត់យល់ពីយើងលោកគ្រូយើងអត់យល់ខ្លួនឯងមកហ្នឹងយល់ខ្លួនឯងបើខំរងាប់អារម្មណ៍ខំកម្មចិត្តហើយឈប់និយាយដើរចេញខ្លួនឯងកំពុងតែខំហ្នឹងរងាប់អត់បានផងហ្នឹងចុះបើអត់បានអញ្ចឹងគេថាឆ្នាំងណាគ្រប់នឹងទៅអញ្ចឹងអត់ពាក់ព័ន្ធរឿងគេខ្ញុំនិយាយតែយើងខ្លួនយើងនឹងបានសម្រួលចិត្តនឹងឲ្យបានស្រួលហើយនៅតែម្នាក់ឯងនឹងបាត់ពាក់ព័ន្ធមួយគេទេបើប្រកែគ្រងតែចិត្តខ្លួនឯងកុំឲ្យងោមួយមើលចាំបើអត់ងោពេលចូលមកញ៉ៃញ៉ៃពេញនឹងអញ្ចឹងក្រងចិត្តខ្លួនឯងយ៉ាងម៉េចលោកគ្រូហ្នឹងខ្ញុំកំពុងនិយាយថាចិត្តដល់ទុកយូរទៅមិនលងទៅលងទៅលោកគ្រូខ្ញុំកំពុងតែនិយាយថាយើងចេះតែចង់ក្រងគេមិនអញ្ចឹងហ៎ចង់ឲ្យគេយល់ពីយើងអញ្ចឹងហ៎ចាតែខ្ញុំសួរថាយល់ចិត្តពីចិត្តខ្លួនឯងនៅខ្លួនឯងហ្នឹងណាយល់ពីចិត្តខ្លួនឯងនៅឥឡូវហ្នឹងណាយល់បានថា 50% ចង់ពីព្រោះយល់ចង់ថាដូចថាពេលកំពុងខឹងអញ្ចឹងខ្ញុំកណាបិទភ្នែកដកទៅហើមធំហើយខ្ញុំកណាចេញទៅក្រៅឈប់និយាយអូអានេះខ្ញុំយល់ពីចិត្តចាដើម្បីឲ្យខ្ញុំការមេខ្លួនឯងលោកគ្រូចាបើអញ្ចឹងនៅញ៉ែញ៉ែញ៉ែបានការជ្រុះគ្នាបាទអញ្ចឹងមានតែយើងថប់ទៅហើមដល់ទៅហើមធំយើងទៅអង្គុយមកជាហៀងទៅបាទដល់អង្គុយយូរយូរទៅគេថាខ្ញុំអត់និយាយរោគេថាខ្ញុំឈួតឃើញយើងនិយាយវាពាក់ព័ន្ធតែជាមួយតែគេរហូតដែរយើងកំពុងព្យាយាមនិយាយពីការអប់រំចិត្តខ្លួនឯងមែនទេចាខ្ញុំមិនណាខ្ញុំចង់អប់រំចិត្តខ្លួនឯងដើម្បីប៉ុន្តែឲ្យតែនិយាយទាញគេចូលរហូតអញ្ចឹងមិននៅរស់តែឯងអញ្ចឹងខ្ញុំគ្រូជួហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនបតីរបស់ព្រះអង្គក្តីសាវករបស់ព្រះអង្គក្តីជាបតីដែលមិនកញ្ជ្រោលប៉ុន្តែម្នាក់ម្នាក់មួយអង្គមួយអង្គមានសិស្សច្រើនណាស់រស់នៅជាមួយសង្គមមានបញ្ហាអីគេមុនព្រះអង្គទៅដោះស្រាយប៉ុន្តែព្រះអង្គអត់ដែលបន្ទោសនរណាថាធ្វើឲ្យព្រះអង្គច្បល់ដូចយើងផងព្រោះអីពីព្រោះព្រះអង្គប្រក់ចិត្តរបស់ព្រះអង្គចិត្តដូចគ្នាយើងច្រឡំថាចុះបើមិនខ្វល់មួយគេចឹងរស់ម្នាក់ឯងយើងចេះថាឃើញទេបានធ្វើអត់បានដែរហ្នឹងលោកគ្រូធ្វើមិនបានបើមិនស្គាល់ផងដូចកកោមិនអញ្ចឹងបើខ្វះតែគ្រឿងមួយដែលយើងអត់ស្គាល់ក៏ស្លអត់ត្រូវដែរក្នុងអារម្មណ៍ដឹងលោកគ្រូក្នុងចិត្តដឹងប៉ុន្តែចេះច្រឡំថាដឹងបើអត់ដឹងទេឥឡូវខ្ញុំសួរចេះឥឡូវមើលថាដឹងណាដឹងមិនណាដឹងថាខណៈដែលនិយាយកូនអត់ស្ដាប់ខណៈហ្នឹងចិត្តហ្នឹងមានជាតិជាអីចិត្តខណៈហ្នឹងនិយាយជុំកូនកូនគាត់អត់ស្ដាប់អញ្ចឹងក្នុងអារម្មណ៍និយាយពីកូនទៀតចាលោកគ្រូសួរពីកូនមិញសួរថាខណៈដែលកូនអត់ស្ដាប់ណាចិត្តយើងនេះអើចិត្តយើងខឹងលោកគ្រូណាតួខឹងហ្នឹងមានជាតិជាអីខឹងជាទោសៈដឹងចាខឹងជាទោសៈហ្នឹងមានជាតិជាអីអត់ដឹងលោកគ្រូឃើញទេយើងថាដឹងដឹងថាខឹងចាដឹងថាខឹងដឹងថាបដៅថាចិត្តខ្លួនឯងខឹងចាខឹងមួយកូនលោកគ្រូខឹងមួយកូនខឹងមួយប្តីទៀតកុំខណៈនោះអ្នកណាខឹងពេលខឹងមួយកូនមួយប្តីខណៈហ្នឹងគឺចិត្តរបស់ខ្ញុំខឹងលោកគ្រូមានចិត្តរបស់ខ្ញុំទៀតចង់និយាយខ្លួនឯងមិនរបស់ខ្ញុំលោកគ្រូហ្នឹងហើយអញ្ចឹងបាទខ្ញុំសួរថាម្ដងថាខ្លួននឹងនៅក្នុងចិត្ត មិនអញ្ចឹងទេចាហើយឥឡូវវាមានចិត្តរបស់ខ្ញុំមួយទៀតតែអាចិត្តហើយនឹងអាខ្ញុំហើយនឹងអារបស់ហ្នឹងវាល្មិចរបស់ហ្នឹងផ្សេងគ្នាគឺល្មិចខាងដើមខ្ញុំសួរថាតើខ្លួននៅណាពាក់ព័ន្ធនឹងអារម្មណ៍អីហើយសំដៅដល់ចិត្តចាចិត្តនេះជាខ្លួនមិនអញ្ចឹងហ៎ចាហើយដល់ចិត្តរបស់ខ្ញុំមួយទៀតអញ្ចឹងវាមានខ្ញុំផ្សេងហើយចិត្តផ្សេងមួយទៀតចាខ្ញុំអត់យល់លោកគ្រូចិត្តជាកម្មសិទ្ធិរបស់ខ្ញុំបាទខ្ញុំគ្រាន់តែសួរនេះខ្ញុំគ្រាន់តែប្រវាយមកថាតាមពិតខ្ញុំចង់ឲ្យចម្លើយថាបើកាលណាយើងចង់ដោះស្រាយអ្វីបើយើងមិនរៀនពីរបស់នឹងទេយើងដោះស្រាយអត់កើតទេអញ្ចឹងណាចង់បើកយន្តហោះមិនអាចជិះគោជិះក្របីឡើងបើកយន្តហោះទេចាគឺត្រូវតែរៀនពីរឿងបើកយន្តហោះចង់ទៅធ្វើដុកទ័រទម្រាំតែខ្លាយជាដុកទ័រ General Doctor ហ្នឹងក៏8ឆ្នាំដែរអញ្ចឹងណាចាអូហើយបើចង់ទៅជា Specialist ទៅជាដុកទ័រជំនាញ12ឆ្នាំហ្នឹងហើយចុះទម្រាំហើយនឹងដុកទ័រគ្រាន់តែមើលផ្នែករូបធម៌ណាចំណាយពេលប៉ុណ្ណឹងហើយតើតែចិត្តនេះវាមាន microscope ឬក៏ echo ណាទៅឆ្លោះមើលចិត្តកើតវាកាន់តែល្អិតទៀតដែលត្រូវចំណាយពេលសិក្សាពីវាចាហ្នឹងហើយដល់យើងអត់បានសិក្សាពីវាហ្នឹងចង់ទៅគ្រប់គ្រងវាមានតសៃលឹងចងោនៅពេលចាក់រាវខុសហើយចុះតែចិត្តអត់ពឹងមានរូបរាងផងនេះដែលយើងអត់រៀនសោះយើងអត់សិក្សាពីវាសោះហើយងាយទៅគ្រប់គ្រងវាទេងាយទេអត់ទេអត់ទេអញ្ចឹងវាសមហើយប្រឹងដែរតែមកយោចាំបើខ្ញុំចាំបើខ្ញុំចង់ថារងាប់ចិត្តអញ្ចឹងឲ្យធ្វើម៉េចលោកគ្រូរៀនពីវារៀនចុះបើអ្នកជិតខាងដូចប្រៀបដូចភ្លើងអញ្ចឹងលោកគ្រូដូចថាខ្ញុំអ្នកដតីអត់ជាបញ្ហាទេរៀនបន្តិចទៀតបានដឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចេះយថាអគារាំងទុច្ឆន្នំផ្ទះដែលបុគ្គលប្រក់ខ្ជីខ្ជាប្រក់ខ្ជីខ្ជាមានន័យថាប្រក់វាអត់ចិត្តណាចាវុទ្ធិសមតិវិជ្ជតិភ្លៀងរមែងលិចស្រោចស្រពពេញហ្នឹងយើងដេកមិនស្រួលទេមែនទេអត់ទេហ្នឹងហើយអេវ៉ាំងអភិវិតាំងចិត្តតាំងចិត្តដែលបុគ្គលប្រក់ព្រំមិនបានល្អមានន័យថាទូនមានមិនបានល្អគ្រប់គ្រងមិនបានល្អវុទ្ធិសមតិវិជ្ជតិកិលេសទាំងឡាយមានរាគៈជាដើមហ្នឹងវាចាក់ដោតតួចាក់ដោតមិនមែនភ្លៀងអ្នកចាក់ដោតទេមិនមែនអារម្មណ៍ខាងក្រៅអ្នកចាក់ដោតទេគឺកិលេសក្នុងចិត្តទេជាអ្នកចាក់ដោតព្រោះអីព្រោះយើងអត់បានទូនមានចិត្តយើងដោយល្អឃើញទេអញ្ចឹងខ្ញុំប្រៀបផ្ទះដដែលបើកាលណាយើងប្រក់ស្អាតល្អហើយអញ្ចឹងក្តៅក៏ដោយក៏នៅអង្គុយបានមិនអញ្ចឹងទេវាអត់បន្ទោសក្តៅនឹងទៀតទេថ្ងៃពលឺថ្ងៃហ្នឹងពលឺថ្ងៃដូចកូនដូចប្តីដូចអ្នកជុំវិញដែលហៅថាក្តៅឆេវឆេវមកដាក់យើងហ្នឹងណាចាដូចភ្លៀងដូចថ្ងៃចឹងចុះបើយើងចង់ថាប្រក់ស្អាតហើយចុះបើគេចេះមកចោះឲ្យធ្លាមិនក្តៅមិនដែរលោកគ្រូហ្នឹងហើយតាមពិតមាននរណាចោះទេអត់មាននរណាចោះទេអ្នកជុំវិញខ្លួនលោកគ្រូឧទាហរណ៍យើងអ្នកថាគេចោះចាប៉ុន្តែពិតមាននរណាអាចមានសមត្ថភាពចោះចិត្តយើងបានទេចឹងឲ្យចិត្តយើងកម្មឯរហូតចឹងទៅគេចេះតែជន់ទៅចឹងបើរាងកាយគេអាចចាក់ទម្លុះបានគេអាចបាញ់បំបែកគេអាចចាក់ទម្លុះបានរាងកាយប៉ុន្តែផ្លូវចិត្តមួយគ្មាននរណាអាចចាក់ទម្លុះបានទេចំពោះបុគ្គលអ្នកបានអប់រំបានល្អអញ្ចឹងណាចាដូចគ្នារឿងខាងក្រៅអារម្មណ៍ជារូបសម្លេងក្លិនរសផតថាពៈទាំងអស់ដែលវាមកដល់ជីវិតយើងណាឧទាហរណ៍ថាឥឡូវថាពាក្យដែលគេស្ដីឲ្យយើងចោះចាមានពាក្យឯណាមកធ្វើឲ្យលហែកតិចយើងវាខាងណាមកប៉ះហើយវាទៅបាត់អស់ហើយមិនអញ្ចឹងទេប្រៀបដូចភ្លៀងអញ្ចឹងតែមកដល់ដបូលហើយវាមិនហូរទៅអស់វាលេងតែព្យុះសង្ឃរាអីហ្នឹងយើងក៏និយាយតែភ្លៀងធម្មតាបើដបូលផ្ទះយើងល្អហើយវាដែលមកហែកដបូលយើងណាភ្លៀងធម្មតាអត់ទេអត់ទេត្រឹមតែមកពាក្យសម្ដីទោះពាក្យសម្ដីនឹងអាក្រក់ផុតលេខប៉ុណ្ណាក៏ដោយអត់មានលហៃกระดาษតិចយើងទេអត់ទេឃើញអត់តែធ្វើចិត្តឡើងធ្ងន់មែនទេលោកគ្រូចង់បានអត់ទេនៅពេលដែលបញ្ញាកើតឡើងអត់ចាំបាច់ធ្វើទៀតចិត្តហ្នឹងពេលដែលយើងអត់តន់សិក្សាពីវាប៉ុណ្ណោះទេដែលយើងគិតថាខំធ្វើចិត្តចាអញ្ចឹងណាខំធ្វើចិត្តខ្ញុំឧទាហរណ៍មួយ ទីហៅថាយើងមានកូនតូចមួយកូនតូចណាដូចថាទៅធំដឹងក្តីអាយុ2ឆ្នាំអីចឹងណា ចា ហ្នឹងហើយគាត់ជួនកាលគាត់កន់សព្រាមគាត់វៃក្បាលយើងលេងចឹងទៅយើងប្រកាន់ដែរកូនក្មេងអត់ដឹងអីចឹង អត់ទេ អត់ប្រកាន់ទេឃើញទេត្រូវប៉េះប៉េះប៉ុន្តែយើងអត់ប្រកាន់ទេមែនទេ ចា ដល់តែមនុស្សធំមនុស្សធំដូចប្រហែលយើងអីចឹងមកស្ដាប់ធម៌ស្ដាប់ធម៌កាន់តែព្រាមវៃក្បាលយើងលេងហើយប្រហែលនឹងក្មេងនឹងដែរមិនដែរចិត្តហ្នឹង ប៉ុន្តែអារម្មណ៍ដែលថាកំពុងស្ដាប់ធម៌ អត់ទេឥឡូវមិន ដឹង បាច់ ថាឈឺ កំពុងមក ប៉ុន្តែអត់ប្រកាន់ថាខឹង អត់ទេកំពុងមកនិយាយគ្នាលេងចឹងកំពុងសប្បាយចឹងស្រាប់តែប្រហែលប្រហែលគ្នាហ្នឹងយកសភាពមកវៃក្បាលយើងហើយថាយើងចេះចោះវៃក្បាលយើងលេងវាប្រមាថចឹងណា ចាពេលហ្នឹងមានអារម្មណ៍មួយថាខឹង មិនដែរ ដែរ អញ្ចឹងបើយើងនិយាយពីទម្ងន់ស្លាបព្រាត្រូវ ឈឺ ដែល ចា គាត់ដែលគាត់មកប៉ះក្បាលយើងហើយនឹងកូនក្មេងមកប៉ះទម្ងន់ប្រហែលគ្នាប៉ុន្តែអាណាឈឺជាងអាចិត្តនេះចិត្តនេះអាណាឈឺជាង សម្រាប់អ្នកដែលអាយុសកលគ្នាវ័យគឺឈឺជាងកូនក្មេងលោកគ្រូ ហ្នឹងហើយ ព្រោះកូនក្មេងដឹងថាគាត់អត់ដឹងអី បាទ តែមនុស្សធំហ្នឹងគាត់ដឹងហើយហេតុអី មិនបានសម្រាប់កូនក្មេង ចា ចិត្តយើងអត់ឈឺ ព្រោះថាគាត់នៅតូចអត់យល់មានការអនុគ្រោះឲ្យលោកគ្រូ ព្រោះមិនប្រកាន់ មិនប្រកាន់ចា ចុះសម្រាប់ចាស់ខាន់គីឡូប្រហែលតែគ្នាហ្នឹងមិនក៏ឈឺចិត្តហ្នឹង អត់មក មិន ពីចិត្ត បានចិត្តហ្នឹង ចា វា មកពី វាពិបាក ចិត្តហ្នឹងមិនបានប្រកាន់លោកគ្រូពេល គឺ ហ្នឹង មកពីចិត្តប្រ ចា ប្រកាន់ ចា ឥឡូវឃើញភាពខុសគ្នាអញ្ចឹងដែលធ្វើឲ្យចិត្តយើងខុសគ្នាអញ្ចឹងមកពីទម្ងន់ស្លាបព្រាដែលប៉ះឬក៏មកពីចិត្តប្រកាន់ មកពីចិត្តប្រកាន់លោកគ្រូ អញ្ចឹងកន្លែងដែលត្រូវទូនមានទូនមានស្លាបព្រាឬក៏ទូនមានចិត្ត ទូមានចិត្តខ្លួនឯងចា នង នោះ ហ្នឹងណាចាពីព្រោះនៅក្នុងលោកនេះអត់មានអ្នកដទៃណាមានសមត្ថភាពធ្វើឲ្យយើងឈឺចិត្តកើតទេប្រសិនបើចិត្តហ្នឹងប្រក់ព្រំបានល្អហើយ ចា បើគេវៃផ្លូវកាយហាមមិនឲ្យឈឺមិនបានទេ ចា តែផ្លូវចិត្តត្រូវមើលកម្រិតចិត្តថាតើចិត្តប្រកាន់ប៉ុណ្ណាប្រកាន់តិចទុកតិចប្រកាន់មធ្យមទុកមធ្យមប្រកាន់ខ្លាំងទុកខ្លាំងប្រកាន់ខ្លាំងប្រកាច់ នឹងដឹងដែរលោកគ្រូប៉ិនរាល់ថ្ងៃរាល់ថ្ងៃជួនកាលដូចទទួលយកអត់ ដឹង បាន ដែរ លោកគ្រូ តែហ្នឹងមកពីដឹងវាអត់ ចា ត្រូវ មកពីតែហ្នឹងអាតែហ្នឹងហើយដែលធ្វើឲ្យចិត្តកាន់តែធ្ងន់ទៅធ្ងន់ទៅហ្នឹងអា ដឹងដែរតែរបៀបដូចអ្នកមិនដែលស្លឲ្យទៅស្លអញ្ចឹងណាដឹងហើយគេត្រូវដាក់ទឹកគេត្រូវដាក់បន្លែតែវាអត់ដែលស្លវាអត់ស្គាល់គ្រឿងម្ហូប ទៅណា ដល់ស្លទៅវាអត់ឆ្ងាញ់អញ្ចឹងណាខ្វះអីខ្ញុំខ្ញុំកាលពីក្មេងធ្លាប់ដាំបាយម្ដងវាចង់អួតស្រីស្រីហ៎ ចា ហ្នឹងហើយគេសួរថាអីចេះដាំបាយអត់ចេះតាហឹមដាំមើលអីខ្ញុំដឹងថាអាហ្នឹងគេដាំអញ្ចឹងធ្លាប់ឃើញម៉ែដាក់ទឹកដាក់អីអញ្ចឹងណា ចា ដាំដល់ដាំនោះប្រកាត់ភ្លើងវាអត់ឆេះដល់ប្រកាត់ភ្លើងអត់ឆេះខ្លាចម៉ែវៃហើយវាវាអត់ឆ្លាតហ៎ខំចាក់ទឹកចេញវិញយកអង្គទៅដាក់ក្នុងពាងវិញអាហ្នឹងដឹងតាដឹងថាគេដាំថាដីដាក់អី ចាដឹងប៉ុណ្ណឹង ប៉ុន្តែដល់ពេលស្លវាអត់កើតដល់ដាំវាអត់កើតដូចយើងដឹងដែររឿងចិត្តយើងអញ្ចឹងបើវាយើងដឹងអត់ច្បាស់ ចា ហ្នឹងគ្រាន់តែនិយាយឈ្មោះវាមិនច្បាស់ផងមិនដឹងអាណាចិត្តមិនដឹងអាណាអារម្មណ៍អាណាដឹងអារម្មណ៍អីអាណាដឹងបញ្ញត្តិអាណាដឹងបរមត្តសេចក្តីប្រកាន់វាកើតពីអីជាបច្ច័យអយោនិសោមនសិការៈមិនយើងវាអត់ដឹងរៀបមិនត្រូវ ចា នឹងដូចគេធ្វើយន្តហោះអញ្ចឹងខ្វះតែខ្ចៅមួយរៀបអត់ត្រូវទេហ្នឹងហើយរឿងស្អីស្អីទៀតយើងដឹងមុនបានធ្វើតែរឿងចិត្តមុនចេះតែអប់រំគ្នាទាំងមិនដឹងមិនកើតមិនមែនតែអ្នកបងមួយទេអ្នកណាក៏ដូចតែគ្នាអញ្ចឹងដែរដឹងដែរតែ ចាដឹងដែរតែ សឹងតាមពិភពលោកហ៎ ដឹង ដឹង ដែរតែ ដែរតែ ពិបាកទទួលយក ហ្នឹងហើយ ទៅធ្វើទៅមិនដែរមិនដែរនៅអត់បានទីបញ្ចប់ឈឺចិត្តតែខ្លួនឯង បាទ ដល់អញ្ចឹងតើតារងាប់ចិត្ត ហ្នឹង ម្ដង ហើយអញ្ចឹង តិចម្ដងតិច ក្រៅពីការសិក្សាឲ្យស្គាល់ពីចិត្តហ្នឹងអប់រំវាមិនបានទេអប់រំវាមិនបានទេហើយគ្មានអ្នកណារៀនជំនួសយើងទេគឺត្រូវតែរៀនពីវាដោយខ្លួនឯង ចា ហើយក្រៅពីរៀនធម៌របស់ព្រះពុទ្ធក៏គ្មានអ្នកណាស្គាល់ចិត្តនឹងច្បាស់ដែរអញ្ចឹងណាពេទ្យចិត្តសាស្ត្រក៏ឈឺចិត្តដែរ ចា ប៉ះអីពេទ្យ មែនហ្នឹង ពេទ្យ មែនហ្នឹង ចិត្តសាស្ត្រនៅភ្នំពេញលេបថ្នាំសៃប្រសាទមកកណោ ចា ពីព្រោះអីសេចក្តីទុកផ្លូវចិត្តវាកើតពីសេចក្តីប្រកាន់ហើយបើមិនយល់ថាទុកកើតព្រោះពីសេចក្តីប្រកាន់នឹងផងទៅធ្វើពេទ្យចិត្តសាស្ត្រមិនកើតមិនខ្វះអីនិស្សិតពេទ្យចិត្តសាស្ត្រកើតទុកមកសួរខ្ញុំមកកណោព្រោះអីថារៀនចិត្តសាស្ត្រតែអត់ស្គាល់ចិត្ត ចា មេរៀនចិត្តសាស្ត្រក៏គេផ្ដោតតែទៅលើខួរក្បាលទេទៅផ្ដោតទៅលើរូបធម៌ដដែលឃើញទេយើងទៅជួបពេទ្យចិត្តសាស្ត្រសួរចុះសួរឡើងឲ្យលេបថ្នាំចុងក្រោយឲ្យលេបថ្នាំហើយថ្នាំឯណាទៅព្យាបាលចិត្តវាទៅសង្កត់តែខួរក្បាលហ្នឹងចាអញ្ចឹងបានថាក្រៅពីព្រះសម្មាសម្ពុទ្ធគ្មានពីណាយល់ពីចិត្តទេហើយយើងមានភពសំណាងណាស់ដែលយើងនៅក្នុងពុទ្ធសាសនាហើយមានធម៌នៅឡើយដែលព្រះអង្គថាទុលភាខណៈសម្បត្តិការកើតតនព្រះពុទ្ធឬពុទ្ធសាសនាជាឱកាសកម្រក្រក្រៃប៉ុន្តែមានសំណាងទៅរៀនស្ដាប់ដោយល្អស្ដាប់ពាក្យព្រះអង្គមិនមែនស្ដាប់ពាក្យខ្ញុំមិនមែនស្ដាប់ពាក្យនរណាទេគឺស្ដាប់ការពយល់របស់ព្រះអង្គមកចានឹងដែលមាននៅក្នុងបត្រៃបិដកអត្ថកថាបាទអរគុណលោកគ្រូរៀនដល់ឆ្ងល់រួចអត់ទេរៀនមិនដល់ឆ្ងល់រួចទេចឹងលោកសួរថាសារភាពវិញមកដូរនោះផ្លឹកមកដល់ចាអូមកពីខំតាមមកពីតាមមកពីហូឡង់តាមសួរដល់ជាដំបូងក៏សូមថ្វាយអង្គមលោកម្ចាស់គ្រូហើយនឹងលោកគ្រូនិងបងប្អូនទាំងអស់គ្នាហើយនឹងញាតិស្ដាប់តាមការឡាយទាំងអស់គ្នាខ្ញុំសូមថ្លែងអំណរគុណលោកគ្រូចាងជ្រាលជ្រៅក្រៃលែងព្រោះខ្ញុំស្ដាប់លោកគ្រូជាង10ឆ្នាំហើយលើកដំបូងដែលខ្ញុំបានជួបលោកគ្រូពិតជាសំណាងណាស់ខ្ញុំបានជួបលោកគ្រូពីហូឡង់ដល់អាល្លឺម៉ង់ចេញពីអាល្លឺម៉ង់ចូលស្វីសមកចូលបារាំងទៅហូឡង់ឡើងមកជួបនៅនេះទៀតអត់តាន់អត់ចិត្តគុណលោកគ្រូក្រៃលែងដែលបានដោយសារការស្ដាប់ការយល់ធម៌ទាំងអស់និងការលះបង់ការប្រកាន់ការកើតទុកទាំងអស់ដោយសារស្ដាប់ធម៌យើងស្ដាប់ឲ្យបានច្រើនហើយពិចារណាគ្រប់លក្ខណៈទាំងអស់គឺជាការពិតក្នុងជីវិតគឺលោកគ្រូបើកបង្ហាញអស់ហើយលោកគ្រូបានផ្ងារបស់អ្វីមួយដែលផ្កាត់ឲ្យយើងដឹងថាអានឹងអូវាភ្លឺច្បាស់ពីមុនជឿតែតាមម៉ែឪថាធ្វើអញ្ចេះធ្វើអញ្ចេះត្រូវតែតាមការពិតងាយស្រួលបំផុតដល់ពេលលោកគ្រូកាត់បើកបង្ហាញមកថាបុណ្យវាស្អីពិតជាបុណ្យអីពិតជាបាបឲ្យរកបុណ្យនៅណាឲ្យរកបុណ្យនៅក្នុងកាយឲ្យរួចបាយតបើកឆ្នាំងឃើញហើយអានឹងជាការពិតរបស់ខ្ញុំខ្ញុំសប្បាយចិត្តដេកស្ដាប់ដើរស្ដាប់គួយស្ដាប់សັບគ្រប់កន្លែងគឺពេលស្ដាប់គឺខ្ញុំមកសប្បាយចិត្តល្អណាស់ពធពិតជាល្អប៉ុន្តែអ្វីដែលឲ្យបងប្អូនយើងបានយល់កាន់តែជ្រៅគឺការរៀនសូត្ររៀនអភិធម្មព្រះអភិធម្មខ្ញុំបានរៀនដែរប៉ុន្តែបានចាប់ដើមរៀនបានមួយឆ្នាំជាងប៉ុន្តែមិនបានជាប់លាប់ធ្វើការផងឲ្យផងដល់ការហាត់នឿយធ្វើការ6 7ថ្ងៃហើយយើងត្រូវរៀនមួយអាទិត្យបានតែ4ម៉ោងអីហើយដែលបានច្រើនជាងគេគឺការស្ដាប់ហ្នឹងឯងបានចូលប៉ុន្តែឲ្យរៀនមិនសូវឆ្លាតគេទេប្រឡងធ្លាក់រហូតពី3ដងហ្នឹងចាខ្ញុំប៉ុណ្្នឹងឯងសូមថ្លែងដល់គ្រូអត់មានសំណួរច្រើនទេគ្រាន់ថាចង់ឲ្យដឹងថាតម្លៃរបស់ព្រះសាស្តាសួរថាច្បាប់ដែលព្រះសាស្តាត្រាស់ដើមទៅតើព្រះអង្គជាអ្នកបង្កើតឬទេមួយទី2នៅពេលដែលព្រះអង្គត្រាស់ដឹងហ្នឹងតើរយៈពេលប៉ុន្មានឆ្នាំហើយព្រះអង្គធ្វើយ៉ាងដូចម្តេចខ្លះបានត្រាស់ដឹងនៅច្បាប់ដែលថាជារបស់ព្រះអង្គឬមួយក៏ធម្មតាគ្រាន់តែជាសំណួរកន្លែងហ្នឹងដើម្បីបញ្ជាក់ចំពោះព្រះពុទ្ធមិត្តធម៌ទាំងអស់ឲ្យដឹងថាតើព្រះអង្គមានគុណលើយើងប្រពន្ធណាទៅអរគុណច្រើនហ្នឹងហើយចុះលោកអ៊ំយល់ថាម៉េចទៅឡើយហ្នឹងណាចេះមានប្រសាសន៍អត់ទេមានប្រសាសន៍សិនបើសិនខ្ញុំត្រូវឆ្លើយបានឆ្លើយចេះដឹងថាលោកអ៊ំចេះឡើយហ្នឹងតែចេះការពិសោធន៍របស់ខ្លួនគាត់ត ក្នុងការសិក្សានៅក្នុងព្រះអភិធម្មខ្ញុំសួរអញ្ចឹងដើម្បីកុំពុះភាកច្រើនណាស់ដែលយល់ថាព្រះពុទ្ធសាសនាហ្នឹងគឺព្រះអង្គអ្នកបង្កើតខ្លួនឯងតាមការពិតច្បាប់ដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺដូចច្បាប់គឺជាច្បាប់ធម្មជាតិពុំមានបុគ្គលណាដែលអាចគេចផុតអំពីច្បាប់ធម្មជាតិទាំងអស់នោះទេព្រះអង្គដែលបានត្រាស់ដឹងមិនមែនមួយជាតិមិនមែនពីរជាតិមិនមែនបីជាតិគឺរាប់អសង្ខ័យជាតិតម្រាំព្រះអង្គបានត្រាស់ដឹងនៅច្បាប់កម្ពូលនៃធម្មជាតិនេះតែថាព្រះអង្គមានសំណានចិត្តគឺថាព្យាយាមមិនត្រឹមតែប៉ុណ្ណោះទេមួយជាតិមួយជាតិពេលខ្លះនឹងព្រះអង្គធ្វើទានរហូតដល់ជីវិតក៏មានដែររហូតដល់មានឆ្កឹះក្របភ្នែកដើម្បីធ្វើទានក៏មានដែរដូច្នេះហើយបានជាអ្នកប្រាជ្ញតាទាំងអស់មិនមាននរណាអាចរកឃើញច្បាប់ធម្មជាតិនេះបានទេព្រោះការកម្លាំងនៃធ្វើទាននោះខ្សោយពេកណាដូច្នេះព្រះពុទ្ធមានច្រើនណាស់រាប់មិនអស់ប៉ុន្តែច្បាប់ធម្មជាតិដែលអាចរកឃើញបាននោះនៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទើបមានច្បាប់ធម្មជាតិនោះឯងដែលយើងអាចដឹងបានឥឡូវនេះមានហើយណាគឺព្រះអភិធម្មដែលព្រះពុទ្ធចូលនិព្វានមែនប៉ុន្តែមានព្រះអភិធម្មយើងមិនគួរទុកឲ្យពេលនេះកន្លងបានទេបើសិនជាពេលនេះទៅកន្លងបានតើប្រមាណផែនដីប្រមាណកាប់ទៀតបានជាមានព្រះពុទ្ធត្រាស់ដឹងគួរតែដល់គ្នាឆ្លៀតឆ្លៀតឲ្យស្គាល់ច្បាស់កន្លែងហ្នឹងកុំឲ្យមានការខកខានហើយជាពិសេសខ្ញុំសូមជម្រាបថាការដែលផ្ទាល់ព្រះធម៌នៅឡើយណាប្រយ័ត្នថាយើងស្លាប់ទៅហើយយើងកើតលើក្រោយលើក្រោយអត់មានធម៌ទៀតទេណាប្រហែលជាប្រមាណកាប់ទៀតក៏ខ្ញុំមិនដឹងដែរព្រោះគាត់តែប៉ុណ្្នឹងដូច្នេះខ្ញុំសូមទាំងអស់គ្នានឹងឲ្យឆ្លៀតពេលហ្នឹងបើសិនជាជឿថាព្រះសម្មាសម្ពុទ្ធជាបុគ្គលឯកគ្មាននរណាអាចត្រាស់ដឹងច្បាប់ធម្មជាតិនឹងបានទេក្រៅពីព្រះសម្មាសម្ពុទ្ធទោះបីជាអ្នកនោះជាអ្នកប្រាជ្ញយ៉ាងណាក៏ដោយអរូបព្រហ្មឬយ៉ាងណាក៏ដោយហើយក៏យើងអត់ដឹងខ្លួនយើងដែរអត់ដឹងថាខ្លួនយើងនេះគឺថាមិនមាននរណាមានតម្លៃស្មើនឹងមនុស្សទេមនុស្សគឺជាអ្នកបង្កើតទាំងអស់បង្កើតទេវតាណាថាបង្កើតហ្នឹងខុសហើយគឺថាកាលណាយើងធ្វើបុណ្យច្រើនយើងទៅជាទេវតាកាលណាយើងធ្វើបុណ្យច្រើនច្រើនមែនតែនទៅជាអរូបព្រហ្មកាលណាយើងធ្វើបាបបាបខ្លាំងមែនតែនទៅជានរកណាដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធទាំងឡាយមិនអាចទៅចាប់ជាតិកន្លែងផ្សេងដទៃក្រៅពីផែនដីឡើយសូមអរគុណបាទសាធុអរគុណលោកនឹកលើកចឹងមកធ្វើខ្ញុំនឹកឃើញដូចយើងតែងតែដឹងថាពាក្យថាពុទ្ធោទ្រង់ពនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតរារិយសច្ចហើយញ៉ាំងអ្នកដទៃឲ្យត្រាស់ដឹងផងហ្នឹងហើយចឹងចតរារិយសច្ចប្រែថាអរិយសច្ចៈ4ហើយក្នុងអរិយសច្ចៈ4នោះនៅក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងមាន2ដែលយើងប្រព្រឹត្តទៅជាមួយនឹងសច្ចៈហ្នឹងតួជីវិតយើងហ្នឹងគឺទុក្ខសច្ចៈហើយនឹងសមុទយសច្ចៈមានន័យថាសច្ចៈធម៌នោះវាមាននៅក្នុងជីវិតយើងស្រាប់តែយើងវាអត់ចេះចឹងបានដូចលោកឧទាហរណ៍ថាបុថុជនហ្នឹងប្រៀបដូចជាអ្នកដេកនៅក្នុងមុងហើយលើផ្ទះដែលកំពុងត្រូវភ្លើងឆេះហើយព្រះសម្មាសម្ពុទ្ធហ្នឹងប្រៀបដូចជាអ្នកភ្ញាក់ឡើងហើយដើរគោះស្គរគោះជួងដាស់មនុស្សឲ្យចេញពីផ្ទះដែលត្រូវភ្លើងកំពុងឆេះហ្នឹងអញ្ចឹងបើបញ្ញាភ្ញាក់អានឹងឆាប់រួចខ្លួនហើយបើថាមិនបញ្ញាភ្ញាក់ទេត្រូវឆេះនៅក្នុងភ្លើងហ្នឹងភ្លើងក្នុងទីនេះគឺកិលេសក្នុងចិត្តរបស់យើងគ្រប់គ្នានេះឯងបាទដូច្នេះបើសិនជាសច្ចធម៌ហ្នឹងវាអត់នៅក្នុងយើងទេយើងគិតថាយើងពិបាករៀនប៉ុន្តែ សច្ចធម៌ហ្នឹងវានៅក្នុងយើងហ្នឹងណានៅក្នុងយើងហ្នឹងដូចជាតួទុក្ខសច្ចៈអញ្ចឹងមិនមែនវានៅក្នុងតែព្រះសម្មាសម្ពុទ្ធនៅក្នុងតែព្រះញាណរបស់ព្រះអង្គអីទេទុក្ខសច្ចៈវានៅក្នុងយើងហ្នឹងណាដឹងថាទុក្ខសច្ចៈនៅក្នុងខ្លួនយើងហ្នឹងឯងនឹងស្អីជាទុក្ខសច្ចៈទុក្ខអរិយសច្ចៈណាដឹងទេដឹងទេដឹងថាមាននៅក្នុងខ្លួនយើងឯងណាតើបាក់ហ្មងអាដេកលក់មកអត់បាក់អរគុណណាស់ហ្នឹងហើយទូទុក្ខសច្ចៈហ្នឹងគឺរូបកាយយើងទាំងមូលហ្នឹងជាទុក្ខសច្ចៈហើយកុំគិតតែពេលតែសប្បាយក៏ពេលតែកើតទុក្ខសំបីកំពុងសប្បាយហ្នឹងក៏ឈ្មោះថាទុក្ខសច្ចៈដែរឃើញទេហើយយើងដឹងនៅដឹងថាសំបីកំពុងសប្បាយហ្នឹងក៏យើងស្ថិតនៅក្នុងទុក្ខសច្ចៈដែរយើងដឹងដែរដឹងអញ្ចឹងនេះមិនបាច់លោភលន់ទេរហូតដល់សប្បាយពេលធ្វើបុណ្យក៏នៅក្នុងទុក្ខសច្ចៈដែរមានដឹងទេឃើញអត់ដឹងទេហើយយើងចេះថាដឹងដែរមែនទេហ្នឹងហើយព្រោះពេលដែលប្រព្រឹត្តមហាកុសលស្ដាប់ធម៌ថ្វាយអង្គមព្រះអីហ្នឹងមិនក៏មហាកុសលកើតឡើងបុណ្យកើតឡើងមិនអញ្ចឹងណាហើយតួចិត្តដែលជាតួមហាកុសលហ្នឹងជាលោកុត្តរៈចិត្តឬក៏ជាលោកយៈចិត្តជាលោកយៈចិត្តធម្មតាហើយបើជាលោកយៈចិត្តហ្នឹងវាជាជាជាសច្ចៈអីវាជាទុក្ខសច្ចៈមិនអញ្ចឹងហ្នឹងហើយអញ្ចឹងមានន័យថាយើងអត់ដឹងទេបើក្រៅពីពុទ្ធអត់ដឹងតែមកដឹងទេកុំថាឡើយត្រឹមយើងធ្វើទានរសាសិលប៉ុណ្ណឹងជាទុក្ខសច្ចៈសំបីចម្រើនឈានរហូតបានរូបឈានអរូបឈានហ្នឹងអាតួឈានចិត្តហ្នឹងជាទុក្ខសច្ចៈដែរមានណាដឹងទេព្រោះតែគ្មានអ្នកដឹងនឹងហើយដែលពេលពពុទ្ធអត់ត្រាស់ពួកតបោះទៅបួសបានសម្រាប់ឈានរហូតដល់ប្រាអភិញ្ញាបាននឹងមិនដែលរួចចាកផុតទុក្ខមួយទេព្រោះមិនបានកំណត់ដឹងថាសូមបីតែកុសលឈានដែលជារូបឈានអរូបឈានហ្នឹងណាជាទុក្ខសច្ចៈដែរអត់ដឹងទេអញ្ចឹងកាលណាឈាននឹងវាកើតឡើងឲ្យទៅកើតព្រហ្មលោកចឹងទៅអស់អំណាចវិលមកកើតស្លាប់នៅក្នុងមនុស្សនឹងវិញដដែលវាទៅអត់រួចឃើញទេហ្នឹងហើយអញ្ចឹងរឿងនេះបានថាបើពពុទ្ធមិនកើតឡើងទេកុំនិយាយដល់ទៅសច្ចៈទាំង4សូម្បីតែទុក្ខសច្ចៈមួយនោះក៏គ្មានណាដឹងដែរយើងដឹងដែរទុក្ខហ្នឹងទល់ពិបាកចិត្តបានហៅថាទុក្ខមិនអញ្ចឹងទេនៅនិយាយទៅគេមិនស្ដាប់ក៏ហៅថាទុក្ខទៅនៅឈឺស្កាត់ទៅក៏ទុក្ខទៅហ្នឹងហើយប៉ុន្តែមែនតែនទៅយើងដឹងតែអាទុក្ខដែលរៀងពិបាកទ្រាំតែអាទុក្ខដែលយើងសនុកទ្រាំល្មមៗហ្នឹងយើងអត់ដឹងទេគណៈសបាយហ្នឹងក៏ទុក្ខដែរណាប៉ុន្តែគ្រាន់តែចែកនៅក្នុងហ្នឹងហៅថាទុក្ខងាយទ្រាំព្រោះវាស្របតាមកិលេសរបស់យើងណាដូចយើងព្រមឲ្យនរណាមួយស្ដីថាឲ្យយើងអញ្ចឹងយើងស្គាល់គាត់ច្បាស់យើងស្គាល់គាត់ច្បាស់គាត់ងងងាក់ងងងាក់ដាក់យើងប៉ុន្តែយើងសើចព្រោះអីយើងព្រមប៉ុន្តែអ្នកដតីខ្លះអត់ស្គាល់គាត់ឬគាត់ងងងាងងងាងស្លក់ជុំយាយនេះឯងមិនតាន់ដឹងស្អីមកមាត់ឡូឡាដាក់ឯងតែមាត់គាត់ងងងាងដដែលទេដដែលហេតុអីបានអ្នកខ្លះព្រមអ្នកខ្លះអត់ព្រមពាក្យនៅដដែលអញ្ចឹងរបស់ហ្នឹងតែមួយឯងបើវាស្របនឹងកិលេសរបស់យើងយើងថាអត់អីទេមែនណាស្អីក៏ដោយឲ្យតែស្របនឹងកិលេសរបស់យើងយើងថាអត់អីទេតែបើមិនស្របនឹងកិលេសរបស់យើងគឺយើងថាអីសរុបមកឃើញនៅលើសេចក្តីប្រកាន់ដដែលឯងអញ្ចឹងកន្លែងដែលត្រូវរៀបចំមិនមែនខាងក្រៅទេគឺខាងក្នុងប៉ុន្តែសូម្បីដឹងប៉ុណ្ណឹងក៏ដោយបើមិនរៀននៅតែអត់ចេះអញ្ចឹងវាអត់ដឹងទៅរៀបចំអីអញ្ចឹងបានជាយើងត្រូវសិក្សាពីចិត្តចេតសិករូបហ្នឹងឲ្យស្គាល់ខ្លួនយើងបើមិនច្បាស់ក្នុងចិត្តចេតសិករូបហ្នឹងទេមានន័យថាមួយជីវិតនេះយើងអត់ស្គាល់គ្រឿងខ្ចៅខ្ចងក្នុងរូបក្នុងចិត្តរបស់យើងហ្នឹងមានស្អីខ្លះឃើញទេអញ្ចឹងដើម្បីរៀបម៉ាស៊ីនមួយឧបមាថាគេដោះខ្ចៅចេញអស់ហើយគេឲ្យផ្គុំម៉ាស៊ីននឹងឡើងវិញបើយើងអត់ស្គាល់ខ្ចៅទាំងអស់ទេយើងឃុំកើតទេរៀបកើតទេអត់ទេហើយឥឡូវតាំងពីលើដល់ក្រោមស្គាល់កន្លែងណាខ្លះប្រកាន់ថាយើងចោះប៉ុន្តែឥឡូវខ្ញុំសួរថាពីកឡើងលើនេះជាក្បាលរបស់យើងមិនអញ្ចឹងទេ តើពីកឡើងលើហ្នឹងមានរូបប្រមាណប្រភេទរូបហ្នឹងមានប្រមាណប្រភេទដឹងអត់ឃើញទេកាលណារូបយើងមិនដឹងផងអនិយាយពីសំណុំនៃរូបដែលកើតឡើងពីនឹងទៅលើមានប្រមាណកលាបៈយើងដឹងទេខ្ញុំសួរជាកលាបៈតាក់តងមូលេគុលហ្នឹងហើយដឹងទេហ្នឹងហើយអញ្ចឹងបើមិនដឹងអញ្ចឹងគឺវាសំតែពិបាកចិត្តចឹងតែរហូតហ្នឹងឯងចង់ដោះចេញពីអារម្មណ៍ពិបាកចិត្តហ្នឹងតែប្រឹងរៀនចិត្តខ្លួនឯងទល់តែរៀនហ្នឹងហើយខ្ញុំនិយាយទៅណាក៏ដោយខ្ញុំឆ្លើយសំណួរ1000សំណួរក៏ដោយចុងក្រោយខ្ញុំចង់ឲ្យតែរៀនទេមានតែរៀនទេទៅស្គាល់ទល់តែស្គាល់ទៅរៀនចិត្តនឹងកើតអញ្ចឹងណាបាទហើយដល់ពេលយល់មែនទែនទៅវាអត់បាច់ប្រឹងទេចិត្តហ្នឹងមកប្រឹងមកពីមិនយល់ឧទាហរណ៍យើងបើកឡានដំបូងរៀង nervous រៀងដូចទាញហ៎គេឲ្យ head check ចេះមុននឹងបត់អីគេមិនឲ្យងាកទៅនេះទៅនោះខ្ញុំដំបូងអាងាកទៅចង់ឲ្យទៅដៃដែរប៉ុន្តែពេលយើងបើកយូរទៅស្រួលហ៎ស្រួលហ្នឹងវាទល់តែហាត់ហ្នឹងហើយដើម្បីហាត់ហ្នឹងគឺវាទល់តែដឹងថាទៅជន់ហ្គាមិនត្រូវវៃសញ្ញោមិនវាត្រូវស្គាល់ចៅខ្យងបើមិនស្គាល់ទាំងអស់ក៏ដឹងថាឧបាយបើកមិនដែរមិនអញ្ចឹងណាបាទរៀនចិត្តខ្លួនឯងទៅបើមានគេវាយប្រហារពិការយើងរងាប់អារម្មណ៍ខ្លួនឯងអត់បាច់រងាប់ទេគឺនៅអញ្ចឹងទៅលោកគ្រូវាលែងពិបាកឥឡូវចេះឧទាហរណ៍ថាយើងពេលយើងក្តៅយើងត្រូវការទងូតទឹកមិនអញ្ចឹងណាចា៎រហូតទៅជាចាំបើវាអត់ក្តៅផងចាំបាច់ទៅរំសិនជាយើងធ្វើក្តៅខ្លាំងចង់ទៅរំសិនជាពេលហ្នឹងគឺពេលក៏យើងកំពុងក្តៅចាចុះបើពេលអត់ក្តៅផងចាំបាច់ទៅរំសិនជាចាំបាច់អត់ចិត្តដូចគ្នាអញ្ចឹងនៅពេលដែលយល់ពីវាហើយវាអត់ក្តៅដល់វាអត់ក្តៅទៅចាំបាច់រកវិធីរងាប់វាទៀតអត់អត់ទេហ្នឹងបុគ្គលដែលដឹងច្បាស់នឹងឯងឈ្មោះថាមានខ្លួនឯងជាទីពឹងនៅពេលដែលដឹងច្បាស់ហើយវាអត់កជ្រោលទេចិត្តហ្នឹងដល់ពេលអត់កជ្រោលចាំបាច់ពិបាកទទួលមានវាទៀតអត់ដូចគ្នានឹងយើងអត់មានមនុស្សដែលអត់ដឹងទេឧទាហរណ៍ថាមនុស្សទៅមកពីខ្មែរហើយគេប្រាប់ថាប៉ុននៅហ្នឹងថ្ងៃហ្នឹងឲ្យទៅខ្លួនឯងបាយពិបាកឯងប្រឹងរមិនក៏ពិបាកដែរមែនទេចិត្តដែលយើងដឹងហើយមានអាធិធពិបាកហ្នឹងទៀតទេហើយបើវាដឹងកន្លែងហ្នឹងហើយចាំបាច់ត្អូញថាដើម្បីកុំឲ្យពិបាករកផ្លូវអញត្រូវធ្វើម៉េចទៀតទេសំខាន់គឺដឹងហ្នឹងណាដូចខ្ញុំលើករឿងមួយខ្ញុំចេះពីគេដែរទេរបស់ដែលយើងខូចយើងអត់ដឹងជួសជុលតាណាបាយចិត្តបើគេដឹងមើលទៅកលិចទៅដឹងហ្មងណាគេធ្វើបដាតើដោយចិត្តអន្ទះសាទេឬក៏ធ្វើដោយស្រួលឃើញដឹងសំខាន់ទេចិត្តដូចគ្នានៅពេលដឹងពីវាទៅវាអត់មានចាំបាច់ថាត្រូវធ្វើវាល្មិចសំខាន់មកពីអត់ដឹងអញ្ចឹងពុទ្ធគោលការណ៍ចុងក្រោយរបស់ព្រះអង្គគឺត្រាស់ដឹងហើយដឹងហើយល្មិចទៀតវាមានតែអ្នកដឹងឯងបាទដឹងហ្នឹងដឹងចាដូចថាតែអត់ដឹងពិបាកត្រូវរៀនត្រឹមអារម្មណ៍ខ្លួនឯងណាវាជាប់ធ្វើអារម្មណ៍ខ្លួនឯងហ្នឹងទៅឃើញវាអត់ទៅណារួចទេហ្នឹងហើយអត់ទាន់យល់ពីចិត្តដល់អញ្ចឹងតែថាត្រឹមពីអារម្មណ៍ខ្លួនឯងអញ្ចឹងសិនទៅរហូតដល់ស្លាប់អញ្ចឹងទៅហ្នឹងនឹងអញ្ចឹងហើយតែអត់រៀននៅតែអញ្ចឹងចាបើអត់ចេះយល់កាត់ហើយថ្ងៃហ្នឹងមានកូនប៉ុណ្ណឹងតិចទៀតមានចៅមកថែមទៀតអញ្ចឹងនឹងអញ្ចឹងងាប់មុនអាយុនិយាយខ្លីងាប់មុនងាប់ក្រោយក្តៅដល់គ្នាណារឿងមួយខ្ញុំឮពីគេទៅណាពេទ្យហ្នឹងគាត់ចេះធ្វើតែពេទ្យប៉ុន្តែគាត់មានចេះធ្វើម៉ាស៊ីនអេកូហ្នឹងណាចាពេលវាកាំងធ្វើអត់កើតអត់ចុចអត់ចេញយកទៅឲ្យជាងធ្វើខ្ញុំចេះពីដុកទ័រម្នាក់គាត់ទៅពីបារាំងហ្នឹងដែរគាត់ទៅបើក clinic ទូចមួយនៅស្រុកខ្មែរខ្ញុំជួបគាត់និយាយដល់ទៅពេលយកទៅធ្វើតែមួយផ្លេតឲ្យគិតលុយលេ$1000ហើយបានដុកទ័រហ្នឹងថាហេវិសេវិក័យបាត់មកធ្វើអីធ្វើអីទៅប្រពន្ធស្ដីអស់ច្រើនម៉េះឃើញទេដល់ពេលសរសេរបងមកហ្នឹងថ្លៃមូលខ្ចៅ$1ថ្លៃដឹង$999ដឹងថាខូចតាណាហ្នឹងណាអញ្ចឹងបើគេឲ្យយើងធ្វើអីមួយដែលយើងអត់ចេះច្បាស់ណាស់ថាយើងវីវវឹកមិនដឹងធ្វើម៉េចទេ តែបើសិនជាដឹងទោះប្រើកម្លាំងបន្តិចក៏ដោយក៏ធ្វើបដើហួចបដើរំភើយមកពីដឹងមិនចឹងចិត្តដូចគ្នាស្គាល់វាអស់ជួបបញ្ហាដោះវាយ៉ាងស្រួលវាអត់មានអារម្មណ៍ថាត្រូវដោះទៀតជួនកាលត្រូវដោះដែរព្រោះគេអត់ស្ដាប់យើងលោកគ្រូឃើញអត់ព្រមដោះចិត្តទៅដោះតែគេទៀតដែរឃើញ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 បាទឡើងទៅមួយដែរអូនទៅណែឃើញឃើញនឹងឯងមកពីយើងអត់ស្គាល់ចិត្តយើងឲ្យច្បាស់គាត់ថាយើងចង់ដោះលែងឲ្យគេដល់អញ្ចឹងទៅយើងមិនមែនជាអ្នកដោះលែងឲ្យគេទេចាយើងចង់ដោះលែងហើយជួនកាលយើងគិតថាពេលដែលយល់ធម៌ចង់អប់រំចិត្តឈប់ខ្វល់ពីគេអាហ្នឹងកាន់តែខុសកាន់តែខុសមនុស្សកាលណារៀបចំចិត្តគំនិតខ្លួនឯងបានល្អតាមមាគ៌ាពធជួយគេកាន់តែបានច្រើនខ្ញុំកាត់ប្រសាសន៍លោកគ្រូសិនបាទវាហៅថារបស់អ្វីមួយដែលគិតចង់ធ្វើខ្ញុំមើលទៅថាខុសកាលណាធ្វើទៅអត់ចម្រីកចម្រើនថាខុសតែគេអត់ស្ដាប់យើងដែលយើងបដ ாய் ទៅអលាយទាំងអស់ខូចខាតទាំងអស់អញ្ចឹងយ៉ាងម៉េចទៅវិញលោកគ្រូហើយឥឡូវយើងមើលសាវកព្រះសម្មាសម្ពុទ្ធពេលដែលធ្វើខុសព្រះអង្គដែរបដ ாய் ហ៎ព្រះអង្គមិនបដ ாய் ទេព្រះអង្គមានពុទ្ធកាទៅប៉ុន្តែគិតនោះគេគិតស្ដាប់ពុទ្ធការបស់ព្រះអង្គប៉ុន្តែខាងខ្ញុំគេអត់ស្ដាប់លោកគ្រូហើយចុះកូនចៅអត់ស្ដាប់ប្តីអត់ស្ដាប់ជួនកាលខ្ញុំឃើញថាអ្វីមួយដែលកំណត់ដែលគាត់ធ្វើហ្នឹងខ្ញុំចង់ប្រាប់ថាអឺឥឡូវខ្ញុំឲ្យឃើញភាពខុសគ្នាចាកំហើញដែលឃើញថាធ្វើនឹងអត់ល្អក៏ព្រះអង្គឃើញដូចយើងអញ្ចឹងដែរស្អីដែលព្រះអង្គហាមចាហ្នឹងហើយប៉ុន្តែពេលដែលហាមហើយមានសាវកធ្វើតាមក៏មានសាវកមិនធ្វើតាមក៏មានដែរកុំថាហាមឲ្យសិតតែធ្វើតាមមិនមែនទេណាចាទេវតតមានតាមព្រះអង្គឯណាព្រះអង្គហាម3ដងអញ្ចឹងគាត់មិនតែចេញពីសាលាអញ្ចឹងហ្នឹងហើយប៉ុន្តែខ្ញុំសួរពីគុណភាពចិត្តយើងហាមគេមិនស្ដាប់យើងក្តៅក្រហាយតែព្រះអង្គគេអត់ស្ដាប់ព្រះអង្គអត់ក្តៅក្រហាយទេនេះហើយគឺជាខ្លួនឯងដែលមានខ្លួនឯងជាទីពឹងដែលខ្ញុំចង់និយាយពីកន្លែងហ្នឹងណាយើងធ្វើការងាររបស់យើងឲ្យល្អជាទីបំផុតរួចហើយឲ្យវាសម្រេចដូចយើងដាំដើមឈើអញ្ចឹងយើងមើលដើមឈើដាំ100ដើមក្នុងចកាយើងប្រើបច្ចេកទេសដូចគ្នាអីដូចគ្នាតែមិនមែនដុះទាំងអស់ទេគង់មានស្អុយខ្លះគង់មានខូចខ្លះប៉ុន្តែយើងអត់ឈឺចិត្តជាមួយវាទេឃើញទេអញ្ចឹងយើងមើលពីគុណភាពអ្នកដែលរវល់ជាមួយសាវកជាងយើងផងគឺព្រះសម្មាសម្ពុទ្ធមើលពុទ្ធកិច្ចពេលព្រឹកបានបាតពេលរសៀលសំដែងធម៌ដល់បរិស័ទដែលមកពេលល្ងាចប្រលប់ឲ្យអាវាតភិក្ខុសង្ឃទៀតហើយបើមានរឿងរ៉ាវព្រះអង្គហៅមកបញ្ញត្តិសិក្ខាបទហាម5ទៀតដោះស្រាយវិវាទទៀតយប់ដោះស្រាយប្រស្នាទេវតាទៀតចិត្តភ្លឺប្រមើលមើលបនិស័យសត្វលោកទៀតឃើញវិលជុំរហូតសម្រាប់ផ្លេងទេតែបរិស័ទយើងឯងចេះតែគិតថាចង់ដើមមេគាធัวទល់កុំធ្វើអីអាណាធ្វើអីធ្វើទៅអញគិតតែរៀនធัวអត់ត្រូវទេណាមិនចឹងទេព្រោះអីព្រោះគ្រាន់តែយើងដេកពិបាកចិត្តឈ្មោះថាខាតពេលយើងធ្វើបាបចិត្តខ្លួនយើងផងយើងខាតពេលក្នុងការរស់ដំណោះស្រាយដ៏ល្អល្អផងហើយដល់ចិត្តព្រះអង្គវាភ្លឺរហូតដល់ភ្លឺរហូតព្រះអង្គដឹងថារឿងណាគួរធ្វើរឿងណាមិនគួរធ្វើរហូតហើយធ្វើទៅមានប្រយោជន៍រហូតហើយអាយើងអាឡ័យទុកចិត្តអាឡ័យតែពិបាកចិត្តហ្នឹងណាអស់ធម៌ពលចិត្តហ្នឹងវាអស់កម្លាំងផងវា stress ផងអីផងឥឡូវឃើញខុសគ្នានៅយើងកុំច្រឡំថាអញ្ចឹងបើមិនគិតប្រឡែងទៅមិនមែនអញ្ចឹងទេប្រឡែងទៅទៅច្រឡំដូចកូនអញ្ចឹងខ្ញុំកាត់ប្រសាសន៍ថាធម៌មិនមែនបរៀនឲ្យប្រឡែងទេចាដូចកូនអញ្ចឹងខ្ញុំចង់បញ្យល់គាត់ថាអ្វីដែលគាត់ធ្វើហ្នឹងខ្ញុំឃើញមើលទៅថាអត់ល្អសម្រាប់អនាគតគាត់ហើយយើងគិតឃើញតែមួយមុខបាទហើយសួរថាអាខឹងរបស់យើងហ្នឹងគេស្ដាប់អត់យើងខំខឹងតទៅទៀតហ្នឹងក៏គេមិនស្ដាប់យើងនិយាយអាក្រក់ក៏គេមិនស្ដាប់ដល់អត់និយាយវាណែនទ្រូងខ្លួនឯងបើអីខំថាអឺដកទៅហើមធំគឺថាដោយគ្រូថារបៀបដកទៅហើមហ្នឹងឥឡូវដល់ពេលអញ្ចឹងទៅខ្ញុំសួរមួយម៉ាត់សួរថាឃើញយើងងឹតឈឹងឯងងឹតពេលហ្នឹងល្ងឹតលោកគ្រូមិនតែពេលហ្នឹងទេឥឡូវហ្នឹងក៏កំពុងងឹតដែរចាឥឡូវខ្ញុំល្ងឹតហ្មងចាខ្ញុំដឹងហើយព្រមតែខ្លួនយើងងឹតអត់អឺតាមក្នុងថាអ្វីប៉ុណ្ណឹងនៅមានក្រុមគ្រួសារនៅមានពុកម្ដាយថាអត់ចង់ល្ងឹតទេចង់ឲ្យភ្លឺប៉ុន្តែកលៈទេសៈពេលហ្នឹងខ្ញុំកណាតអត់រួចហ្នឹងហើយឥឡូវដឹងដល់ខ្លួនឯងងឹតនៅដឹងខ្លួនឯងងឹតនៅចាអន្ធៈពុទ្ធជនមែនតើនោះគឺល្ងឹតពេលពិបាកចិត្តដឹងមិនដឹងថាដោះស្រាយមិនហ្នឹងគឺយើងល្ងឹតបងថាអន្ធការេណអោណាធាបើយើងដឹងថាល្ងឹតខ្ញុំខ្លាចតែមិនដឹងថាល្ងឹតទេខ្ញុំខ្លាចតែច្រឡំថាភ្លឺទេ អត់ទេខ្ញុំដឹង លោកគ្រូខ្ញុំប៉ុន្តែចង់កិច្ចផុតពីភាពល្ងិតហ្នឹងប៉ុន្តែអ្នកជុំវិញគេអត់យល់អារម្មណ៍ខ្ញុំបាទឥឡូវខ្ញុំកំពុងនិយាយរឿងហ្នឹងព្រះអង្គសម្ដែងថាអន្តការេណអោណាធាបើដឹងថាល្ងិតអញ្ចឹងបតិបាំងអ្នកកវេសថៈហេតុអីបានអ្នកមិនស្វែងរកប្រតិបអញ្ចឹងណាប្រតិបគឺពធមេគេបំភ្លឺផ្លូវចិត្តរបស់យើងនេះនឹងហើយដើម្បីស្វែងរកកុំស្វែងរកម្ដងឲ្យបានច្រើនឧបមាថាយើងចំណាយពេលប្រមាណដើម្បីគ្រួសារដកពីវាខ្លះមករៀនស្វែងយល់ពីចិត្តខ្លួនឯងសិនអញ្ចឹងណាហ្នឹងហើយយើងចំណាយពេលតាំងពីក្មេងមកដល់ប៉ុណ្ណេះដើម្បីគ្រួសារដើម្បីអ្នកជុំវិញយើងអស់ពេលច្រើនណាស់មែនទេរហូតដល់យើងគិតថាបើបញ្ហាឈឺក៏ដោយអីក៏ដោយយើងចង់ឈឺជំនួសកូនជំនួសអីទៀតហ្នឹងហើយប៉ុន្តែយើងទុកចិត្តហ្នឹងឲ្យនៅកណ្ដាលវាលចិត្តហ្នឹងនៅកណ្ដាលវាលអីកណ្ដាលវាលនៃកិលេសហ្នឹងហើយអញ្ចឹងត្រូវបន្ថែមការងារបន្តិចយើងនឹងមិនមានសភាពណែនណាន់តាន់តាប់នៅក្នុងចិត្តតទៅទៀតទេបើសិនជាយើងអាចដកពេលវេលាខ្លះដើម្បីសិក្សាតាមមេគារបស់ព្រះអង្គតែកាលពេលហ្នឹងគឺទៅធ្វើការម៉ោង8ព្រឹកចេញទៅធ្វើការម៉ោង8យប់មកដល់ផ្ទះបាទអញ្ចឹងទៅអាភាពនៅក្នុងផ្ទះដីផងកូនផងភ្ញៀវគ្រីយ៉ង់ផងវា stress ទប់ទាំងអស់ហើយជួនកាលខ្ញុំស្ដាប់คลิปលោកគ្រូមុនដេកអញ្ចឹងខ្ញុំស្ដាប់រាល់ថ្ងៃដើម្បីឲ្យអានឹងជួយបានតែក្រៅទេហ្នឹងខ្ញុំនិយាយណាចាតែខ្លួនខ្ញុំផ្ទាល់រងាប់អារម្មណ៍ខ្លួនខ្ញុំមិនបានចាខ្ញុំខំធ្វើណាคลิปដែលខ្ញុំនិយាយទូទៅសូម្បីតែខ្ញុំមកនិយាយចឹងក៏ដោយជួយគ្រាន់តែជាទស្សនៈខាងក្រៅតែវាចូលអត់ដល់ក្នុងតែបើចង់คลายខ្លួនជាអ្នកជួសជុលចិត្តខ្លួនឯងមិនអាចបានទេត្រឹមតែស្ដាប់អញ្ចឹងណាហ្នឹងហើយតែបើចង់ជួសជុលចិត្តគឺត្រូវតែរៀនពីចិត្តខ្លួនឯងនឹងឲ្យច្បាស់បន្តិចម្ដងបន្តិចម្ដងពេលរៀនគឺរៀនដោយសទ្ធាទៀតមិនមែនរៀនដើម្បីដោះស្រាយចិត្តហ្នឹងឯណារៀនធម៌ពុទ្ធត្រូវរៀនដោយសទ្ធាជ្រះថ្លាពាក្យថារៀនដោយសទ្ធារៀនដោយការជឿជាក់ថាព្រះអង្គពិតជាបានត្រាស់ដឹងមែនហើយព្រះអង្គត្រាស់ដឹងដើម្បីដោះស្រាយបញ្ហាយើងមែនឃើញទេនៅពេលដែលរៀនដោយសទ្ធាដោយបញ្ញាកុសលចិត្តទៅកើតឡើងចិត្តនឹងកាន់តែភ្លឺទៅស្រាលទៅស្រាលទៅស្រាលទៅបញ្ហានៅដដែលមិនមែនមានន័យថារៀនយូរទៅគេកែបានយើងសប្បាយចិត្តអត់ទេបញ្ហានៅដដែលតែចិត្តនេះភ្លឺទៅភ្លឺទៅភ្លឺទៅហ្នឹងហើយហើយការងារអប់រំកូនចៅអ្នកចិត្តខ្លួននៅដដែលប៉ុន្តែអាសភាពធ្ងន់ផ្លូវចិត្តយើងហ្នឹងក៏កាន់តែធូរទៅយើងនឹងមានពេលវេលាផលល្អគឺសប្បាយចិត្តដល់លោកគ្រូអាហ្នឹងគឺយើងដោះស្រាយដោយតណ្ហាយើងអត់ដឹងទេដែលយើងកំពុងតែដោះស្រាយរឿងខាងក្រៅឲ្យគេតាមគំនិតយើងហ្នឹងណាទោះបីយើងគិតឃើញថាវាត្រូវមែនក៏ដោយអត់លុបលួនទេអត់មានលុបលួនគំនិតលើគេទេគឺថានឹងឯងដែលឈ្មោះថាមិនយល់យើងគិតថាអាហ្នឹងល្អយើងចង់ឲ្យគេតាមផ្លូវហ្នឹងថាល្អដូចយើងគិតនៅពេលដែលគេមិនយល់ពីគំនិតរបស់យើងអាហ្នឹងឯងតឹងចិត្តចាហើយយើងគិតថាមកពីគេមិនតាមតែមិនមែនទេមកពីតណ្ហារបស់យើងចង់ឲ្យគេតាមយើងរៀនទៅមិនឃើញចិត្តឃើញទេហើយយើងចង់ទល់តែបែកទ្រូងស្លាប់ទៀតបើបច្ច័យមិនគ្រប់ឲ្យគេតាមគេនៅតែអត់ដដែលចាហើយឃើញគេធ្វើទៅឃើញខុសហើយមិនល្អហើយហើយវាប្រាប់គេគេនៅតែអត់ស្ដាប់ហ្នឹងហើយបើមិនរៀនមិនដឹងរហូតណែនតឹងខ្លួនឯងហើយបើមិនរៀននៅតែតឹងរហូតចាហើយបើយើងថាបាត់ភ្នែកបដ ாய் ទៅបដ ாய் ទៅវាលះហិនហោចមែនប៉ុន្តែឥឡូវព្រមរៀនអត់ខ្ញុំចង់រៀនលោកគ្រូចង់ឲ្យអត់មែនរឿងចង់ទេព្រោះឥឡូវវាមកកណាត់ជីវិតទៅហើយចង់យកផ្លូវធ្វើដាក់នៅខ្លួនវិញឥឡូវអត់និយាយរឿងចង់ឯងព្រោះអ្នកចាស់ចង់2 3ឆ្នាំមិនតាន់រៀនចង់ធ្វើម៉េចលោកទៅធ្វើការងារផងយើងចង់ឆែកកាលតែឆែកមកពីអត់ចេះសោះហ្នឹងហើយមិនឲ្យរៀនហ្នឹងបាទមេគាពធនេះវាកប់យូរពេកនិយាយមែនទែនទៅខ្ញុំនៅនោះខ្ញុំទៅជំនុំគ្នាមួយបងពេទ្យយប់មិញខ្ញុំចង់ធ្វើជា counselor ទៅអូស្ត្រាលីណាហើយខ្ញុំយកខុសហ្នឹងខ្ញុំរៀន counseling ដែរ psychology ហ្នឹងអាប្រឹក្សាយោបល់វិភាគផ្លូវចិត្តអីហ្នឹងណាតែខ្ញុំរៀនចិត្តចប់ហើយមើលទៅវាអត់ជួយដូចធម៌ចឹងទៅខ្ញុំទៅរស់ស៊ីអានេះវាគ្រាន់តែថាអើបើថ្ងៃក្រោយទៅវាមានរបរមានអីត្រឹមត្រូវចឹងមែនប៉ុន្តែវារត់ទៅតាមច្បាប់ធ្វើអញ្ចឹងទៅជួយមនុស្សអត់បានអ្នកធ្លាប់ទៅជួយទៅជួប ដុកទ័រដឹងហើយអត់មានដំណោះស្រាយអីច្រើនទេគេគ្រាន់តែធ្វើជាអ្នកស្ដាប់ដោយល្អហើយនឹងជាអ្នកសួរបំផុសបញ្ហារបស់យើងឲ្យនិយាយឲ្យគេស្ដាប់រួចហើយគេសួរថាយើងត្រូវគិតមិនតទៅទៀតអញ្ចឹងទេវាអត់មានមេរៀនអីឲ្យយើងវាអត់ហើយគេតាមដានទៀតទៅវិញបើប្រហែលអីមិនមកក្រោយជួបទៀតបងលុយទៀតជួបទៀតបងលុយទៀតឃើញទេខុសពីមេគាពធមេគាពធមានគ្រប់រសជាតិតែមកហ្នឹងហើយមានជាមេរៀនមានទាំងការអនុវត្តផ្ទាល់ជាមួយនឹងផ្លូវចិត្តនឹងតែម្ដងប៉ុន្តែយើងត្រូវ take action ដោយការសិក្សារៀនសូត្រខ្លួនឯងផងបើសិនជាយើងមិនដាក់ពេលវេលាទេ you pay you gain ណា you pay you get បើមិនចង់បាននំបើចង់បាននំប៉័ងដល់ pay មិនអញ្ចឹងណាទៅហាងនំប៉័ងមើលស្គាល់ចូលប្រកួនគេដល់ដាក់លុយដែរហើយយើងចង់បានចិត្តស្រួលអត់រៀនអាហ្នឹងវាតែពធនេះអត់ចាំបាច់អស់លុយទេចំណាយតែពេលវេលាខ្លះការខិតខំប្រឹងប្រែងខ្លះហើយរៀនយកខ្លួនឯងកុំចូលមកកាន់ពុទ្ធសាសនាមកយកគុណសម្បត្តិថាអញជួយសាសនាយ៉ាងនេះយ៉ាងនោះកើតទុកទៀតឥឡូវថាចូលមកជួយខ្លួនឯងពីព្រោះពុទ្ធសាសនាចាំតែជួយយើងទេតួពុទ្ធសាសនាគឺធម៌និងវិន័យហ្នឹងគឺជាមេគេចាំតែជួយយើងទេណាយើងមកវត្តរាល់ថ្ងៃចេះតែឆ្លោះគ្នាពេញវត្តរហូតដល់ដេញលោកចេញពីវត្តទៀតហ្នឹងរឿងអីរឿងចង់មកបានគុណសម្បត្តិក្នុងវត្តហ្នឹងឯងអត់ចូលមកជ្រកក្រោមមលុបពុទ្ធសាសនាទេគឺចង់មកធ្វើមលុបឲ្យសាសនាទៀតម្ចាស់ណែចង់មកធ្វើម្ចាស់ហ្នឹងហើយអញ្ចឹងណាដល់អញ្ចឹងទៅដល់យើងមកក្តៅរហូតតែបើយើងចូលមកគ្រប់មលុបយើងប្រកាសជាបានតិចជាធម្មតាតែមកជ្រកមលុបបានតិចមែនទេតែបើមកតាំងខ្លួនធ្វើជាអ្នកឲ្យមលុបអាហ្នឹងដល់ឈួរហាក្តៅអញ្ចឹងណាអញ្ចឹងពធនេះមានគ្រប់អស់ហើយមានសិលមានសមាធិមានបញ្ញាគ្រប់អស់អាលីងបត្រៃបិដក110ភាគហ្នឹងអត់មានខ្វះមួយតួអក្សរទេគឺនៅតែយើងទេអ្នកដែលចូលមកជ្រកយើងចូលមករៀនចូលមកបដិបត្តិហ្នឹងហើយហើយទីវត្តទីអារាមក៏ចឹងខ្ញុំទៅម្សិលមិញក៏ចេះតែលឺមាត់លឺកអីចឹងទៅវាប៉ុន្តែនិយាយវាអីកើតដោយសារអីដោយសារអត់រៀនដល់យើងអត់រៀនអត់យើងអត់ទទួលយកពាក្យពុទ្ធមកដាក់យើងអត់ទុកពុទ្ធជាបិតារបស់យើងហើយយើងគិតបើយើងคลายជាកូនរបស់ព្រះអង្គទាំងអស់គ្នាហើយបងប្អូនយើងតោះគ្នាឲ្យយើងសប្បាយចិត្តអត់ឥឡូវបើយើងដាក់ឪពុកយើងជាព្រះសម្មាសម្ពុទ្ធហ្នឹងហើយហើយយើងរួមគ្នាទៅសិក្សាល្អល្អឿនគ្នាទៅមានរឿងអីអនុគ្រោះគ្នាទៅឲ្យយើងសប្បាយចិត្តទេសប្បាយឃើញទេអញ្ចឹងបានជាកាលមុននោះខ្ញុំចង់ប្រកាន់ព្រះខ្ញុំចង់ប្រកាន់ព្រះអង្គទៀតតែព្រះអង្គនឹង racist ព្រះអង្គនឹង racist ហ្នឹងហើយលើហៅតាសោតាបណ្ឌបុគ្គលឡើងទៅជាកូនហើយវត្ថុជនខំថ្វាយអង្គមរាល់ថ្ងៃព្រះអង្គអត់ហៅកូនទេដល់រៀនយូរយូរទៅអូសំមែនណាមុខយើងវត្ថុជននេះព្រះអង្គហៅកូនកើតមែនណាហ្នឹងហើយឃើញទេបដៅមិនស្ដាប់ប្រាប់តែឲ្យរៀនពាក្យតថាគតកូនចៅអូវល់ឃើញទេមែនទេមែនទេចឹងមែនទេមែនទេដូចខ្ញុំលើកឧទាហរណ៍ម្សិលមិញចឹងឧទាហរណ៍បើយើងមានកូនណាមានកូន2នាក់កូនម្នាក់ហ្នឹងគាត់ដើរធ្វើតែអំពើពាលាអាវ៉ាខ្សែពេញនោះប៉ិនឲ្យតែខែចូលឆ្នាំដឹកផ្កាមួយឡានមកជូនម៉ែបូជាម៉ែអូសែម៉ែងូតទឹកទៀតរួចតែមកចូលឆ្នាំហ្នឹងទៅពាលាអាវ៉ាខ្សែទៀតឆ្នាំញៀនក៏ឆ្នាំញៀនដើរលេងដឹងស្រីណាញ៉ៃពេញនឹងកាប់ចាក់គ្នាពេញនោះកូនមួយទៀតមិនដែលបានផ្កាឲ្យម៉ែមកតងឯងតែគាត់ធ្វើជាមនុស្សល្អគាត់រៀនសូត្រដោយល្អមានកូនមានប្រពន្ធថែរក្សាល្អល្អឿនគ្នាអញ្ចឹងណាអ្នកស្រុកអ្នកភូមិអីក៏មិនដែលលន់មាត់លន់កថាកូនយើងទៅបង្កើតបញ្ហាអីបណ្ដាកូនទាំងពីរណាអាកូនមួយប្រកែយកចិត្តតែចូលឆ្នាំយកផ្កាមួយឡានមកឯមួយឲ្យទៅធ្វើអំពើអាក្រក់ហើយកូនមួយទៀតស្ដាប់ដំបូន្មានដូចយើងបដៅឲ្យកូនធ្វើម៉េចម៉េចកូនក៏តាមបង្កប់អញ្ចឹងណាស្រឡាញ់កូនមួយណាជាង ចង់បានកូនមួយណាកូនអាផ្កាម៉ាឡាហ្នឹងមែនហើយដូចបរិស័ទយើងរហងៃចឹងចាំដល់វសាបូជាផ្កាមួយបាច់ចូលផ្សាំមកម្ដងដល់ក្រៅចូលឆ្នាំលោកអត់ចហាន់ឧទាហរណ៍ណាហ្នឹងហើយឃើញទេហើយព្រះអង្គមុនបរិនិព្វានព្រះអង្គថាម៉េចយោវោអនន្តៈអីទៀតតទៅមុខទៀតហ្នឹងថាមនាលអនន្តកាលនោះគឺបូជាព្រះអង្គច្រើនណាស់ផ្កាទឹកផងផ្កាមនុស្សផងហើយអកាលបុផាចេញពីផ្កាឈើអីធ្លាក់មកខ្លួនឯងផងថាតាមផ្លូវនោះត្រឹមស្មងត្រឹមជង្គង់ដើរទៅសិតតែផ្កាបូជាព្រះសម្មាសម្ពុទ្ធតែព្រះអង្គថាតថាគតមិនបានឈ្មោះថាបរិស័ទបូជាតថាគតដោយហេតុមានប្រមាណប៉ុណ្ណឹងទេលុះតែឧបាសកបាសិកាភិក្ខុភិក្ខុនីហ្នឹងណាសិក្សានៅធម៌និងវិន័យដែលតថាគតសម្ដែងឲ្យបញ្ញត្តិឲ្យដោយល្អហើយប្រតិបត្តិដោយសេចក្តីគោរពនោះទៅជាការបូជាតថាគតដោយបតិបុត្តបូជាជាបូជាដ៏ឧត្តមពាក្យព្រះអង្គនេះมันខុសពីពាក្យដែលយើងជាម៉ែជាឪប្រាប់កូននេះម៉ែមិនចង់បានអីទេកូនឲ្យតែកូនឯងនឹងបានរីចម្រើនទៅមិនចឹងហ៎ហ្នឹងហើយហើយចឹងព្រះអង្គប្រាប់ហើយមិនបាច់ថ្វាយគុំតថាគតក៏បានដែរឲ្យតែកូនសិក្សាពាក្យតថាគតដោយល្អទៅកូនមិននិយាយមួយថ្ងៃអត់ចង់រៀនសោះនេះគាត់ចង់រៀនប៉ុន្តែចង់រៀនតែមកផ្លេតលះលះចោលហ្មងស្ដាប់ហើយនឹងយល់នឹងវាជ្រុះឯងមិនបាក់ខំប្រឹងលះណាប្រឹងទៀតឥឡូវធ្លាប់រៀនកាលនៅរៀនសាលារៀនបានថ្នាក់ទីប៉ុន្មានហើយបើសិនជាកលេចឃើញយើងដឹងរូបមន្តណាចំណោទនឹងបាក់ទៀតទេឃើញអត់ចិត្តនឹងដូចគ្នាតែកលេចទៅឃើញស្គាល់នឹងចិត្តអស់វាលែងពិបាកដោះស្រាយវាហើយខ្ញុំព្រះករុណាសូមនមស្ការព្រះរតនត្រ័យសូមក្រាបថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គសូមថ្លែងអំណរគុណនិងគោរពដឹងគុណដល់គ្រូសានសុជាដែលបានបង្រៀនព្រះអភិធម្មដល់យើងខ្ញុំដោយប្រយោលតាមរយៈ Facebook YouTube ជាច្រើនឆ្នាំទៅហើយរហូតសប្តាហ៍ថ្ងៃសូមគោរពជំរាបសួរលោកយាយលោកតាលោកអ៊ំលោកពូអ្នកមីងបងប្អូនកូនក្មួយទាំងអស់ដែលមានវត្តមាននៅទីនេះការសិក្សាអភិធម្មដែលមានបរមត្ថធម៌ជាដើមនោះគឺបរមត្ថធម៌មាន4គឺ1ចិត្តបរមត្ថបានដល់ចិត្ត89និងឬ121ដួង2ចិត្តសឹកបរមត្ថបានដល់ចិត្តសឹក52រូប3រូបបរមត្ថបានដល់រូប28និង4និព្វានបរមត្ថបានដល់ព្រះនិព្វានការសិក្សាពីចិត្តនិងចិត្តសឹកគឺការសិក្សាពីកំណើតនៃចិត្តលក្ខណៈរបស់ចិត្តដើម្បីសេចក្តីសុខក្នុងការរស់នៅសូមអរគុណសូមលោកគ្រូមេត្តាជួយបន្ថែមទៀតបាទលោកអ៊ំមានប្រសាសន៍មកហ្នឹងក៏តាមរបៀបរៀបរយគឺបរមត្ថធម៌មាន4ហ្នឹងការដែលត្រូវសិក្សាគឺត្រូវសិក្សាស្អីដែលមាននៅក្នុងខ្លួនយើងហ្នឹងដំបូងប៉ុន្តែពេលយើងអត់សិក្សាសំណួរដែលខ្ញុំតែងទទួលបានពីអ្នកអត់សិក្សាគាត់ច្រើនសួរនិព្វានមុនផ្សិលមិញក៏ចឹងដែរនិព្វានហ្នឹងនៅណាឃើញទេហើយអីមែនតែនទៅធម៌ដែលកំពូលជ្រៅហ្នឹងគឺនិព្វានហ្នឹងហើយជ្រៅជាងគេគឺនិព្វានហើយនឹងបន្តមកគឺមគ្គមានអង្គ8ដែលវាកើតព្រមគ្នាហ្នឹងក៏ជ្រៅដែរនៅក្នុងអត្ថកថាសតិប្បដ្ឋានសូត្រលោកបញ្យល់ថាសម្រាប់យើងជាបុថុជនហ្នឹងយើងទៅបដិបត្តិអរិយមគ្គហើយនឹងព្រះនិព្វានហ្នឹងអត់បានទេអញ្ចឹងណាអត់បានទេបើយើងទៅបដិបត្តិអរិយមគ្គអង្គ8ដែលកើតព្រមគ្នាក្នុងមគ្គហ្នឹងហើយនឹងឲ្យព្យាយាមទៅដឹងព្រះនិព្វានហ្នឹងប្រៀបដូចជាដៃយើងប៉ុណ្ណឹងយើងចង់លូកចាប់ព្រំដ៏ខ្ពស់បំផុតចាប់ដល់ទេអត់ទេហើយ ជើងយើងប៉ុណ្ណឹងចង់ធាក់មកជើងឲ្យធ្លុះទៅដល់អវិជ័យនរកដល់ទេអានឹងអត់ដល់យ៉ាងណាការពាល់ត្រូវនៅអរិយមគ្គអង្គ8ខណៈសម្រាប់មគ្គហើយនឹងទួនិព្វានហ្នឹងក៏មិនបានដូចគ្នាតែអ្វីដែលគប្បីសិក្សានិងប្រតិបត្តិជាមួយសច្ចៈពីរខាងដើមនេះណាគឺចិត្តចេតសិករូបបច្ចុប្បន្ននេះគឺទុក្ខសច្ចៈនិងទុក្ខសមុទយៈឃើញទេទុក្ខសច្ចៈបើយើងនិយាយតាមប្រសូតមានជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខសោកទុក្ខបរិទេវៈអីទាំងអស់ហ្នឹងការបានរបស់មិនជាទីប្រាថ្នាប្រត់ប្រាស់របស់ជាទីប្រាថ្នាអីទាំងអស់ហ្នឹងដែលយើងនិយាយហ្នឹងក្នុងហ្នឹងទាំងអស់ហើយនឹងជាការពិតដែលជាទុក្ខដែលយើងជួបប៉ុន្តែយើងរកអត់ឃើញថាហេតុអីបើវាកើតទុក្ខអញ្ចឹងណាតែព្រះអង្គប្រាប់ទៀតថាហេតុដែលនាំឲ្យចង្អៀតចិត្តសង្គឹះតានក្នុងទាំងចិត្តហ្នឹងមិនមែនរឿងអ្នកដទៃហ្នឹងទាំងអស់គឺតណ្ហាក្នុងចិត្តរបស់យើងទេតណ្ហា3ណាមួយនេះមានកាមតណ្ហាភវៈតណ្ហាវិវៈតណ្ហាហ្នឹងតណ្ហានឹងឯងជាហេតុនាំឲ្យកើតការចង្អៀតចង្អល់រាល់ថ្ងៃហ្នឹងប៉ុន្តែនិយាយប៉ុណ្ណឹងក៏យើងចាំអត់បានដែរបើមិនរៀនដោយល្អអញ្ចឹងណាហោរៀនចាប់ផ្ដើមមកពីចិត្តហ្នឹងអនុរុទ្ធាចារ្យលោកឲ្យយើងរៀនពីអកុសលចិត្តមុនដែលសម្បូរនៅក្នុងចិត្តយើងហ្នឹងដូចជាលោភៈមូលចិត្តអីហ្នឹងកើតឡើងរាល់ថ្ងៃហ្នឹងហើយទេបានលោកឲ្យរៀនអាហ្នឹងថាហ្នឹងវាសម្បូរនៅក្នុងចិត្តហ្នឹងឃើញសច្ចធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដល់យើងហ្នឹងគឺណាដែលហួសវិស័យយើងដឹងមិនបានព្រះអង្គអត់ទុកទេធម៌ដែលព្រះអង្គត្រាស់ដឹងច្រើនដូចស្លឹកឈើដែលរោយរាយនៅលើផែនដីទាំងមូលប៉ុន្តែរបស់ទាំងអស់នោះព្រះអង្គមិនអាចនិយាយទាំងអស់បានទេខ្លះហួសវិស័យដែលយើងដឹងខ្លះទៀតពិតតែវាអត់ប្រយោជន៍ដល់យើងអញ្ចឹងព្រះអង្គដែលទុកនេះទុកតែរបស់ណាដែលពិតផងមានប្រយោជន៍ដល់យើងផងដល់យើងហ្នឹងយើងគ្រប់គ្នាហ្នឹងហ្នឹងដែលយើងបានសិក្សាហ្នឹងគឺទុកឲ្យយើងអញ្ចឹងពាក្យថាពុទ្ធត្រាស់ដើម្បីសត្វលោកហ្នឹងកុំភ្លេចថាយើងជាម្នាក់ដែលព្រះអង្គប្រឹងដើម្បីដែរណាប្រយ័ត្នអស់ឱកាសដោយលោកមានប្រសាសន៍មិញណានឹងដឹងតែធัวនឹងល្អតែអត់បានរៀនគួរឲ្យស្ដាយអញ្ចឹងចំណេះជំនាញឲ្យខាងក្រៅយើងរៀនបានទាំងអស់កុំព្យូទ័រភាសាអ្នកខ្លះចេះភាសា2 3ភាសាខ្លះរៀនហើយអត់បានប្រើផងក៏មានដែរប៉ុន្តែដល់រៀនអភិធម្មរៀនពីយើងណាចឹងមកខ្ញុំនិយាយយប់មិញចឹងថាយើងខំរៀនស្អីស្អីចំណេះជំនាញខាងក្រៅយើងរៀនបានទាំងអស់ខំរហូតដល់មានកូនមានប្រពន្ធរបស់ខាងក្រៅយើងខំដើម្បីទាំងអស់ប៉ុន្តែរបស់ហ្នឹងយ៉ាងណាក៏នៅតែរបស់ក្រៅខ្លួនដែរបាទអត់ចាំបាច់និយាយពីយកទៅអត់បានទៅអនាគតទេតែឥឡូវហ្នឹងក៏នៅតែក្រៅខ្លួនដែរប្តីក៏ក្រៅខ្លួនប្រពន្ធក៏ក្រៅខ្លួនកូនក៏ក្រៅខ្លួនផ្ទះសម្បែងក៏មានរាល់ថ្ងៃក៏នៅតែក្រៅខ្លួនតែម្នាក់ម្នាក់ប្រឹងខ្លាំងមែនទេប្រឹងខ្លាំងទេមិនខ្លាំងមិនមានផ្ទះនៅមិនអញ្ចឹងហ្នឹងហើយប៉ុន្តែរបស់ហ្នឹងនឹងយ៉ាងណាក៏នៅតែក្រៅខ្លួនចេះចិត្តចេតសិកនៅណាក្នុងខ្លួនវាភ្លេចអារបស់ក្នុងខ្លួនហ្នឹងមកជាអាបាក់ចិត្តហ្នឹងអញ្ចឹងណារៀនរៀនរៀនចង់ព្យាបាលចង់ព្យាបាលតែអត់ចង់ឲ្យពេទ្យចាក់ថ្នាំឈឺពេលបន្ទាប់សូមឱកាសពីលោកម្ចាស់និងលោកគ្រូដើម្បីចែកម្លែកដល់បងស្រីបងស្រីឈ្មោះអីដែរបងអង្គសុថេតបងជាជនជាតិអីគេដែរកាន់សាសនាអីស្អីគេប្រពន្ធបងបាទដល់គឺស្អីគេប្រពន្ធចូលស្ពាន់ណាបាទអញ្ចឹងអត់អីទេបងអូនគាត់ថា2ម៉ោងនេះគឺព្រមទាំងបងគ្រូនិងលោកគ្រូហើយខ្ញុំផងកោះតែបងឯងមួយបានហ្នឹងឯហ្នឹងសុំឈ្មោះម្ដងទៀតមួយអុកសុថេតបងសុថេតណាបាទអញ្ចឹងនៅពេលដែលកាលណាយើងអត់ដឹងដោយលោកគ្រូមានប្រសាសន៍អញ្ចឹងគឺយើងពិបាកតាំងពីផ្លូវមកហ្នឹងក៏យើងពិបាកដែរបើយើងអត់ស្គាល់ផ្លូវណាអញ្ចឹងខ្ញុំចង់ជំរាបបងចេះពីបទពិសោធន៍ក្នុងការសិក្សាយើងជាខ្មែរកាន់សាសនាព្រះពុទ្ធគួរណាស់តែសិក្សាថាស្អីទៅព្រះពុទ្ធហ្នឹងដល់ពេលយើងអត់បានសិក្សាព្រះពុទ្ធហ្នឹងគឺនឹងច្អល់អញ្ចឹងមិនអញ្ចឹងហោដល់ពេលណាលោកគ្រូសាវិជាហ្នឹងគ្រូសាវិជាហ្នឹងតែ ក្នុងតួអង្គបុគ្គលឈ្មោះសានតាជានឹងមានរបស់ពិសេសបើអត់មានរបស់ពិសេសទេមិនមែនអ្នកស្រុកខ្មែរផងអ្នកបរទេសផងដែលឃើញលោកគ្រូគឺសាទរជាមួយលោកគ្រូសប្បាយចិត្តដែលបានឃើញលោកគ្រូហើយអរគុណលោកគ្រូអញ្ចឹងណាហេតុអីបានគេអរគុណលោកគ្រូហេតុអីបានគេសាទរលោកគ្រូដោយសារតែគេបានភាពឥតខ្ចោះពីលោកគ្រូរួមទាំងខ្ញុំផងបិទកលែងដើរតាមលោកគ្រូបាទអញ្ចឹងទៅគេថាអូអាចារ្យយីមបិទកលែងដើរជាមួយអ្នកល្បីដឹងបានលុយប្រហែលនេះបានមកហ្នឹងអាហ្នឹងជារឿងរបស់គេថាហើយឃើញគេថាហ៎ចុះបើសិនមើលគណៈចិត្តយើងដាក់ចិត្តហ្នឹងទៅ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 គិតអារឿងគេថាហ្នឹងតើការងាររបស់យើងនេះល្អហ៎បាទឥឡូវយើងពងឡាយអញ្ចឹងស្រាប់តែមានគេថាមកទៀតហើយបើយើងអត់គិតថាថតឲ្យល្អយ៉ាងម៉េចស្ដាប់គូបញ្យលយ៉ាងម៉េចគិតតែពីមើលគេឡាយហើយអាចិត្តវាផ្ដោតតែអាពាក្យគេថាហ្នឹងតើយើងបានស្ដាប់ដោយល្អនៅនេះអត់ឃើញអត់ឃើញខាតទេបាទអញ្ចឹងយ៉ាងណាមិញឧទាហរណ៍ថារោងនេះមួយស្រាប់តែយើងនឹងប្រក់មិនបានចិត្តស្អាតអញ្ចឹងឯងវាមានប្រហោងខ្លះដល់ពេលភ្លៀងមកវាលិចចូលអញ្ចឹងយើងបន្ទោសដបូលយើងប្រហោងលិចឬមួយក៏ទៅបន្ទោសភ្លៀងបន្ទោសភ្លៀងឬបន្ទោសដបូលយើងទៅស្រែកដាក់មេឃថាមេឃកុំភ្លៀងឬក៏យើងទៅយកតង់យកអីមកបាំងដបូលយើងអញ្ចឹងយ៉ាងណាមិញតួសំឡេងក៏ដោយតួរូបខាងក្រៅហ្នឹងដូចទឹកភ្លៀងអញ្ចឹងតែកាលណាយើងប្រក់ដបូលចិត្តយើងនេះចិត្តហើយគឺអាពាក្យអស់ហ្នឹងចូលអត់បានទេឃើញដូចគ្នាឮដូចគ្នាតែមិនញ៉ាំងចិត្តឲ្យក្រោតជាមួយនឹងសំឡេងហើយនឹងរូបដែលឃើញហ្នឹងឯងអញ្ចឹងណានេះគាត់ខ្ញុំប្រាប់ប៉ុណ្ណឹងក៏ប៉ុន្តែឧបាយក្នុងការសិក្សានៅព្រះអភិធម្មអញ្ចឹងពាក្យថាព្រះពុទ្ធបើបងចង់ស្គាល់ព្រះពុទ្ធពិតគឺបងចូលសិក្សាបរមត្ថធម៌4គឺចិត្តចេតសិករូប4គឺមាននិព្វានចុងក្រោយតែខ្ញុំអត់ថាខ្ញុំនិយាយតែ3ហ្នឹងខ្លាចបងឯងជាប់មួយនិព្វានអញ្ចឹងរៀនចិត្តចេតសិករូបអញ្ចឹងណាអញ្ចឹងដើម្បីថាខ្ញុំជាព្រះខ្ញុំជាខ្មែរកាន់សាសនាព្រះពុទ្ធស្រាប់ជនបរទេសសួរថាស្អីគេព្រះពុទ្ធយើងមានអីនិយាយប្រាប់គេហ្មងអញ្ចឹងណាស្រាប់ដល់ពេលគេថាស្អីគេព្រះពុទ្ធនេះច្អល់មកអញ្ចឹងហ្នឹងពុទ្ធស្អីគេពុទ្ធហ្នឹងហ្នឹងតែប៉ុណ្ណឹងឃើញទេអញ្ចឹងកាលណាយើងអត់មានអីនិយាយអត់យើងអត់បានសិក្សាដោយល្អទេគឺយកមានអីប្រាប់គេទេអញ្ចឹងច្បាស់ណាស់ថាកូនយើងជាខ្មែរនឹងច្បាស់តែជាកាន់សាសនាដទៃហើយព្រោះសាសនាដទៃគេបញ្ចូលហើយដល់ពេលយើងជាម្ដាយអត់ចេះអញ្ចឹងកូនមានអីមកទីពឹងមួយយើងអញ្ចឹងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធសិក្សាឲ្យដែលទុកឲ្យយើងរៀនគឺបរមត្ថធម៌4នឹងឯងចិត្តចេតសិករូបនឹងនិព្វានតែយើងរៀនតែចិត្តចេតសិករូបបានហើយបើឲ្យរៀនហ្នឹងកុំរៀនដើម្បីឲ្យលះចិត្តខឹងលះឲ្យចិត្តឈប់ខឹងប្តីមិនបាច់ចឹងទេរៀនឲ្យដឹងថាព្រះពុទ្ធនឹងនិយាយអីខ្លះនៅក្នុងបរមត្ថធម៌4ហ្នឹងបងបើឲ្យដឹងអញ្ចឹងបើសិនបងរៀនចង់លះអ្វីដែលបងកំពុងតែមានវិបត្តិហ្នឹងគឺភាគច្រើនបរាជ័យហើយព្រោះរៀនទៅវាអត់បានទៅលះអាហ្នឹងទេអញ្ចឹងណាបងអញ្ចឹងបើសិនបងនៅឆ្លោះមួយប្តីបងមិនឆ្លោះធម្មតាទៅប្តីបងផឹកឬក៏ការ៉ាអូខេជារឿងរបស់គាត់ទៅហើយថាចុះមិនឲ្យប្រឡែងចុះបើយើងអត់ប្រឡែងគាត់នៅទៅដែរហ្នឹងមែនអត់សួរថាយើងខឹងគាត់គាត់នៅតែទៅហើយយើងអត់ខឹងក៏គាត់នៅតែទៅយកមួយណាអាអត់ខឹងហើយគាត់នៅតែទៅល្អជាងមែនទេតែធ្វើចិត្តអត់បានហ្នឹងហើយឥឡូវហ្នឹងដោយសារធ្វើចិត្តវាអត់បានវាប្តីយើងនោះអញ្ចឹងឥឡូវនៅប្តីយើងទៀតខ្ញុំអត់ឲ្យប្រែប្រួលទេណាកន្លែងហ្នឹងណាមានន័យថាបើប្តីគាត់យ៉ាងម៉េចក៏យ៉ាងហ្នឹងទៅយើងណែនាំទៅណែនាំបានមិនបានទេខឹងទៀតក៏ខឹងទៅតែខំរៀនមានព្រះអង្គបាទហើយបើសិនម្នាក់ហូបស្រាវិញហូបបដារៀនបដាទៅបើអ្នកច្រៀងការ៉ាអូខេឬក៏មានស្អីស្អីញ៉ៃញ៉ៃក្រៅផ្ទះអីហ្នឹងដាច់កាមមិនដាច់ក៏ដាច់តែរៀនអញ្ចឹងណាដូចកូនក្មេងទូចមួយអញ្ចឹងវាលេងលិមួកក្តីវាលេងភ្លើងក្តីដោយសារវាអត់ទាន់ដឹងដល់ពេលធំឡើងយកតែដាក់ក្បែររត់បងដូចបងឯងមកគេយកលិមួកមករកគប់រត់ទេអូដល់កាន់មកម្ដុំហើយណាបំនាំនេះកិច្ចបំរត់ក៏ហើយបាំងដែរឃើញទេអញ្ចឹងតែកាលណាដឹងហើយគឺលែងឯងហ្មងអញ្ចឹងរាល់ការមានស្រីក្រៅក្តីផឹកសុរាក្តីខឹងប្តីឬខឹងប្រពន្ធចុះឡើងចុះឡើងខឹងទៅខឹងមកនោះកាលណាយើងរៀនធម៌ព្រះអង្គយល់ទៅអាហ្នឹងវាលះអូតូហ្មងហើយខ្ញុំប្រាប់មួយទៀតការសិក្សាមេរៀនរបស់ព្រះពុទ្ធនេះគឺសិក្សាចិត្តចូលមកខ្លួនឯងចេតសិកចូលមកខ្លួនឯងហើយរូបចូលមកខ្លួនឯងអត់មានតែសិក្សាពីចិត្តអ្នកដទៃដូចអ្នកមីងក្បែរខ្លួនមិនប្រាប់ទេណាបាទអញ្ចឹងប្រាប់ឲ្យប្រាប់ទៀតថាអត់ទេអត់មានតែយល់ចិត្តអ្នកដទៃទេអញ្ចឹងណា ឥឡូវខ្ញុំអត់ប្រាប់អ៊ំខាងនេះទេខ្ញុំប្រាប់បងខាងនេះកុំព្យាយាមយល់ចិត្តគេព្យាយាមយល់ចិត្តខ្លួនឯងថាចិត្តអីកំពុងប្រកបនៅក្នុងអាត្មាអញនេះយល់អត់ចិត្តទោសៈឬក៏ចិត្តលោភៈឬក៏ចិត្តអីឲ្យដឹងអញ្ចឹងណាសួរតែចិត្តយើងដែលខ្លួនឯងកំពុងប្រកបយើងគ្រប់គ្រងមិនបានផងសុំថ្មីតែពងនិយាយធម៌មួយគ្នាហ្នឹងចិត្តវាត្រាច់តាបាត់មាននិយាយរឿងប្តីនឹកដល់ប្តីភ្លាមមែនអត់ឃើញអញ្ចឹងគ្រប់គ្រងចិត្តខ្លួនឯងអត់បានទៅគ្រប់គ្រងចិត្តគេមិនឃើញអត់អញ្ចឹងបុគ្គលដែលមិនគ្រប់គ្រងចិត្តខ្លួនឯងមិនតាមដានចិត្តខ្លួនឯងហើយតាមដានតែរឿងគេមិនមែនជាបុគ្គលល្អទេក៏ប៉ុន្តែបើក្នុងរង្វង់ប្តីកូនឃើញខុសដែលយើងមើលទៅឃើញថាខុសយើងមានសិទ្ធិប្រាប់តែគេក៏មានសិទ្ធិមិនតាមយើងដែរឧទាហរណ៍ចៅគ្មានដែលរត់ណាទៅប្រាប់ប្រជាពលរដ្ឋឲ្យធ្វើចោលទេតែបុគ្គលហ្នឹងមានសិទ្ធិធ្វើចោលតែប៉ូលីសក៏មានសិទ្ធិចាប់ដែរឃើញអត់មានសិទ្ធិដូចគ្នាតាអញ្ចឹងយើងមានសិទ្ធិណែនាំប្តីកូនតែគេក៏អត់មានសិទ្ធិគេក៏មានសិទ្ធិស្ដាប់ឬយើងឬក៏មិនស្ដាប់យើងដែរអញ្ចឹងណាដូចថាអ្នកដែលមានកូនដឹងហើយខ្ញុំអត់កូនទេខ្ញុំគួរនិយាយទៅហ្នឹងព្រោះខ្ញុំអត់បានពិសោធន៍តែខ្ញុំមានក្មួយមានប្អូនអញ្ចឹងណាអញ្ចឹងរាល់ការសិក្សាពីចិត្តចេតសិករូបនេះគឺរៀនឲ្យដឹងព្រះអង្គនិយាយពីអីចិត្តនឹងស្អីគេអញ្ចឹងហ៎បងចិត្តនឹងលឺតែ121រត់បាត់បដ ாய் ឃើញ121ច្រើនណាតែរៀនម្ដងមួយទេកុំបារម្ភវា121តែរៀនម្ដងមួយទេអញ្ចឹងណាបងបងចូលរៀនសិនអូដល់ពេលចេតសិក52ច្រើនទៀតតែរៀនតែម្ដងមួយទេអញ្ចឹងណាអញ្ចឹងលោកអ៊ំក៏លើកលោកអ៊ំខាងនោះក៏លើកបរមត្ថធម៌4បរមត្ថធម៌4ខាងនេះក៏លើកលោកគ្រូក៏លើកគុណម្ចាស់ក៏លើកទាំងអស់មែនទេតែបងអត់ដឹងថាបរមត្ថធម៌4ហ្នឹងអីមែនទេឥឡូវនាំធ្វើម៉េចផ្គងចិត្តចូលសិក្សាបរមត្ថធម៌4ហ្នឹងស្អីចិត្តហ្នឹងអីគេចេតសិកអីគេរូបហ្នឹងអីគេបងរៀនឲ្យដឹងតែ3ហ្នឹងសិនមកហើយនឹងមានផ្លូវហើយអញ្ចឹងណាកាលណាយើងយកកបិតមួយទៅកាប់ព្រៃដែលវាពងស្ដុកស្គាល់ព្រៃស្ដុកឯងកាលយើងកាប់មួយដើមទៅលេងបន្តិចកាប់មួយដើមទៅលេងបន្តិចកាត់មួយដើមទៅលេងយូរទៅទៅលេងហ្មងយ៉ាងណាមិញឧទាហរណ៍ដូចក្នុងផ្ទះយើងអញ្ចឹងយើងទិញអីវ៉ាន់មកដាក់លំពេញដល់មកមើលចងេងចងាងពេញនឹងទាំងអស់តែចៃដន្យអីយើងអត់ទោមនាស់ឬក៏ការទុកឲ្យរឿងចងេងចងាងនេះយើងរៀបមួយថ្ងៃមួយមួយថ្ងៃមួយបើអារបស់នឹងមាន50យើងរៀប50ថ្ងៃចុះអាភាពញ៉ៃញ៉ៃវាបាត់ទៅណាឃើញអូតូឯងយ៉ាងណាមិញចិត្តដូចគ្នាតែកាលណាបងរៀនមួយថ្ងៃមួយមួយថ្ងៃមួយ121ដួងហ្នឹង120ថ្ងៃចប់ហើយបើថាអត់ទេ120ថ្ងៃយូរអញ្ចឹងរៀនមួយថ្ងៃ2ទៅបើ2អីចែកមកយូរទៀតរៀនមួយថ្ងៃ3ទៅហើយបើថា3អត់ពេលធ្វើម៉េចបើយើងអត់ពេលយើងមកកម្មហើយពេលដែលបងរៀនចង់ចេះអត់ចង់ចេះច្រើនឬចង់ចេះតិចណាថ្ងៃតំណងអ្នកខ្លះគាត់រៀនតិចតែគាត់ចង់ចេះច្រើនកខឬក៏កខកខៈងាមិនតាន់ចេះផងឬទៅសួរសិស្សបរិឆេទទី5តើងាប់នឹងកើតមែនអត់ហើយអាបរិឆេទទី1អត់ទាន់រៀនផងអញ្ចឹងយ៉ាងណាមិញខ្ញុំសូមបើកតិចទៀតថាបើបងស្គាល់ពីលេខ0ដល់លេខ9ហើយគេហៅលេខប្រមាណក៏បងអាចហៅគាត់សរសេរបានដែរមែនទេចុះបើបងអត់ស្គាល់វាទេគេហៅថា99បូក99បងសេចេញដែរឃើញអត់ទេអូអញ្ចឹងដូចពីកទៅដល់អអញ្ចឹងកាលណាបងចេះរបៀបទៅសេហើយគេទៅសេគេហៅតាមអានមកយើងសេបានដូចហ្នឹងមែនទេចុះបើបងអត់ចេះកខផងបងសេបានអត់យ៉ាងណាមិញមេរៀនហ្នឹងដូចគ្នាបងត្រូវចេះពីក្រោមទៅគឺចិត្តចេតសិករូបនេះហើយជាមូលដ្ឋានគ្រឹះដើម្បីទៅសិក្សាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបើសិនមកបងរៀនជាមួយគ្រូណាក៏បានដែរណាគ្រូណាក៏បានដែរឲ្យតែរៀនអំពីចិត្តចេតសិករូបពេលដែលបងបានចិត្តចេតសិករូបហើយគឺបងទៅរៀនមេរៀនអីក៏បានដែរកុំឲ្យស្រាប់តែរៀនចិត្តចេតសិកមិនទាន់បានដឹងអីណាហងមានអ្នកណាបបួលទៅផ្លូវផ្សេងអាហ្នឹងគ្រោះថ្នាក់ហ្នឹងគ្រាន់តែប្រាប់ទេណាខ្ញុំអត់ថាផ្លូវអីទេអញ្ចឹងដើម្បីសិក្សាបរមត្ថធម៌នេះអ្នកបងប្អូនយើងនៅអឺរ៉ុបនេះមានបងស៊ីចានមួយអាចតំណាងតែមិនមែនមានតែគាត់មួយទេណាបាទអញ្ចឹងមានអ្នកផ្សេងទៀតដែរតែតំណាងគាត់មួយចុះបងចុះចូលក្នុងក្រុមគាត់ទៅមានសភៅមានអីហ្នឹងហើយបំណងលោកគ្រូដែលមកអឺរ៉ុបនេះគឺចង់យកមេរៀនហ្នឹងមកបញ្ចុកដូចយកបាយសាឡនស្លហើយហើយយកមកបញ្ចុកតើបងហាមាត់ហូបអត់បើហាមាត់ហូបអាចបានដឹងរសជាតិថាសាឡហ្នឹងយ៉ាងម៉េចបាយហ្នឹងយ៉ាងម៉េចហើយអញ្ចឹងហ៎បងបាទឥឡូវសភៅបានដាក់មកហើយទោះបីមិនបានសភៅក៏គេមានជា file PDF ជូនដែរឲ្យតែបងចង់រៀនពិតប្រាកដគឺនឹងបានអញ្ចឹងណាបាទហើយបងដាក់ចិត្តរៀនទៅតែរៀនហ្នឹងកុំដើម្បីឲ្យទៅ ទៅណែនាំប្តីកុំអញ្ចឹងតែអញ្ចឹងនឹងខាតហើយបាទអញ្ចឹងសិក្សាមេរៀនព្រះអង្គហ្នឹងតាមរយៈលោកគ្រូសាមតិជាឧទាហរណ៍ណាអានេះយើងគិតចឹងសិនថាយើងយកលោកគ្រូសាមតិជាជារៀមច្បងរបស់យើងដល់ទៅពេលយើងសិក្សាទៅស្រាប់តែសិក្សាយូរយូរទៅស្រាប់ប្តីឃើញថាអីប្រពន្ធខ្ញុំលើដូចល្អជាងមុនម៉េះដូចប្លែកដល់អញ្ចឹងប្រពន្ធចាប់ផ្ដើមប្តីចាប់ផ្ដើមទំនោរមកហើយធម្មតាតែទឹកចិត្តតិចត្រីរមកកុំហើយដល់ពេលអញ្ចឹងប្តីនឹងអាចមករៀនអភិធម្មជាមួយយើងដែរហើយគ្រួសារនឹងទទួលបានផលដ៏ល្អអញ្ចឹងណាក៏ប៉ុន្តែស្រាប់ដល់អីអាហ្នឹងក៏អាហ្នឹងតិចទៀតទៅយូរហើយស្រាប់ដល់ពេលយើងបានរៀនមេរៀនលោកគ្រូទិញទួញស្រាប់ទៅលឹះដើរមួយប្តីអាហ្នឹងប្តីសួរថាអីមីយប៉ែនេះទៅរៀនគ្រូណាចេះដូចលឹះមុនមែនទេបាទពីមុនស្រាប់តែដូចថាមកទោសណាយើងជីវិតគ្រួសារទោះបីឆ្លោះយ៉ាងណាក៏អានៅជាមួយគ្នាបានដែរមែនទេប៉ោងមុខប៉ោងមាត់នៅកូន5មិនអញ្ចឹងស្រាប់ដល់ពេលនេះរដងដូចអត់មានចំទាស់ថ្ងៃនេះទាស់ស្រាប់ដូចថាយើងរក្សាសិលឯណាសិលស្រាប់ថាអា5ដឹងនៅណានេះវឹបសិល8ស្រាប់ប្តីគេមានដឹងយើងកាន់សិលណាដល់ពេលមកជាប៉ែនេះអត់ស្រួលរៀនគ្រូណាលេងលេងអស់ហើយដល់អញ្ចឹងណាអញ្ចឹងគេរមមុខគ្រូគេខឹងទាំងគ្រូទៀតអញ្ចឹងតែយើងរៀនមិនត្រឹមត្រូវយល់មិនល្អធ្វើឲ្យអ្នកចិត្តខាងយើងស្អប់ដល់គ្រូតែបើយើងរៀនដល់ត្រឹមត្រូវរៀនដោយល្អគេច្បាស់ណាស់ថាសួររកគ្រូហើយដើម្បីគេរៀនតាមយើងបាទអញ្ចឹងខ្ញុំមានការចែករំលែកនៃការសិក្សាប៉ុណ្ណឹងហើយប្រាប់ម្ដងទៀតថាសភៅយកមកហើយហើយបានខាងបងស៊ីច័ន្ទអ្នកចាត់ចែងហើយខុសត្រូវយ៉ាងណាចាំខ្ញុំបញ្ជូនមកពីស្រុកខ្មែរទៀតបើសិនបើចង់បានចុះឈ្មោះចោះអញ្ចឹងបងប្អូនផ្សេងមានសំណួរអត់ខ្ញុំជូនក្បាលមីក្រូសុំបន្ថែមតិចហើយរឿងតកតងនឹងការរៀនសូត្រតាមមិនក៏ត្រូវរៀនសូត្រដែរប៉ុន្តែដូចជាคลิปមុនហ្នឹងថារៀនធម៌តន់នៅក្មេងកុំចាំដល់ចាស់នេះជាចំណុចល្អហើយព្រោះបញ្ហាវាច្រើននៅនឹងក្មេងមិនមែននៅចាស់ទេប៉ុន្តែដល់ពេលចាស់ចាស់គាត់ចង់រៀនធម៌គាត់ថាដូចចាក់ទឹកលើក្បាលទាអញ្ចឹងព្រោះអីដល់ពេលចាស់ទៅវាចេះតែភ្លេចហើយវាប្រកែតែខាងជេបន្តិចហើយនឹងមួម៉ៅក្តៅក្រហាយដូច្នេះសូមប្រាប់ថាតើការស្ដាប់ការរៀនការវិធីរៀននឹងមានវិធីយ៉ាងណាសម្រាប់សម្រួលនៅពេលវ័យចាស់សូមអរគុណបាទសូមអញ្ជើញលោកគ្រូបាទបាទមែនទែនទៅធិតពិតបើសិនជាចាស់ផងហើយអត់ចេះអក្សរផងអានឹងវាជារឿងមួយឲ្យគាត់រៀនទៅឲ្យដូចអ្នកចេះអក្សរហ្មងវាអត់លឿនណាជួនកាលអត់ដែលបានរៀនសូត្រអក្សរអីពិបាកដែរអានឹងយើងអាចស្ដាប់ធម៌អប់រំចិត្តអីធម្មតាអញ្ចឹងទៅបាទប៉ុន្តែបើសិនជាចេះអានអក្សរនៅតែត្រូវរៀនអភិធម្មនឹងដដែលប៉ុន្តែមិនបាច់រៀនឲ្យចេះដូចក្មេងទេរៀនឲ្យចេះមកល្មមឧទាហរណ៍ដូចជាដើម្បីតាមដាននៅជីវិតបច្ចុប្បន្នហ្នឹងរៀនតែត្រឹមតែអសោបនៈចិត្ត30តែប៉ុណ្ណឹងហើយនឹងមហាកុសល8អីដែលប្រព្រឹត្តរាល់ថ្ងៃហ្នឹងបាច់រៀនដល់ឈានដល់លោកុត្តរៈអីក៏បានដែរគេលួយតែយើងទៅវាមិនរួចណាប៉ុន្តែខ្ញុំគិតថាឲ្យតែយើងដាក់ចិត្តរៀនខ្ញុំគិតថាគ្រូក្បាលយើងអាយុ60 70អីហ្នឹងនៅតែទៅបានឲ្យតែយើង train វាទៅបើថាគេក្មេងគេកុងទ័រគេ80អញ្ចឹងយើងទៅ20ណាត្រុយអញ្ចឹងណាគ្រូក្បាលយើងនៅវាស្រេចលើយើងទម្លាប់ទេឧបមាដូចជាលោកតាមដិតកុលភេងអញ្ចឹងពីក្មេងគាត់អានសភៅប៉ុណ្ណាឥឡូវហ្នឹងគាត់នៅអានសភៅប៉ុណ្ណឹងរហូតឥឡូវគាត់ជិត100ណាហ្នឹងហើយបាទហើយគាត់នៅពេលវេលាគាត់ទៅបរៀនហើយអាការអានសភៅរបស់គាត់នៅដដែលអញ្ចឹងវាទៅជាទម្លាប់នឹងអញ្ចឹងព្រោះវារៀងស្ទក់មែនព្រោះយើងខានរៀនយូរចាស់ចាស់ខានរៀនយូរវារៀងស្ទក់ណាមិនដូចក្មេងទេប៉ុន្តែនៅពេលធ្វើម្ដងបន្តិចកុំធ្វើឲ្យដូចគេកុំធ្វើឲ្យដូចគេធ្វើតាមលំនាំអញ្ចឹងឥឡូវយើងមើលពីដើរឥឡូវយើងអាយុ70ពីនឹងទៅដល់នោះជាមួយមនុស្សអាយុ20ប្រឹងឲ្យអស់ដូចគ្នាតន់គេ20ហ៎ chứ mà đau con trẻ đau nè đo lẽ đo được cái này cái đó dân riêng tam dân chả chân tới បើគេមួយអាទិត្យគេចេះអកុសលចិត្ត12យើងមួយខែទៅចេះទៅទៅមកភ្លេចក៏ភ្លេចទៅអត់អីទេហ្នឹងហើយព្រោះក្មេងក៏ដោយពេលដែលស្លាប់គង់តែភ្លេចឯងប៉ិនកុំភ្លេចថានៅពេលដែលសន្សំការគិតការពិចារណាហ្នឹងវាជាចិត្តនៅក្នុងជីវ័នវាសន្សំជាឧបនិស្ស័យណាបាទអត់បាត់ទៅណាទេហ្នឹងហើយហើយខ្ញុំជួបប្រហែលអ្នកដែរគាត់សិតតែចាប់ផ្ដើមអាយុ50ជាង70 60ប៉ុន្តែឥឡូវអាចទៅប្រហាត់បរៀនគេបានទៀតហ្នឹងហើយព្រោះវាអាចជាវ័យដែលយើងលែងពុះកញ្ជ្រោលជាមួយនឹងអារម្មណ៍ផ្សេងផ្សេងផងវ័យចាស់ហ្នឹងល្អដែរតាបើយើងគិតមើលទៅហ្នឹងហើយចង់ពុះកញ្ជ្រោលជាមួយនឹងរឿងរ៉ាវខាងក្រៅអីហ្នឹងវាលែងសូវអីមែនទេចាស់ចាស់លែងសូវចង់លែងសងលឺអីចង់ដើរញ៉ៃញ៉ៃដូចក្មេងៗអញ្ចឹងវាយើងកម្លាំងយើងនៅត្រួយត្រួយចឹងមែនប៉ុន្តែបើកំដូរទិសដៅជួនកាលអ្នកប្រភ្លេចប្រភ្លុយដល់ក្រោយយើងក៏មានដែរបាទបាទអញ្ចឹងឧបាយដែលល្អវាស្រេចថាយើងចង់ចេះអីបើសិនជាយើងចង់ថាធ្វើបុណ្យតាមប្រពៃណីអីធម្មតាក៏ធម្មតាអញ្ចឹងទៅអត់អីទេតែបើចង់យល់ឲ្យច្បាស់នៅធម្មបដិបត្តិហ្នឹងរៀនឲ្យស្គាល់ចិត្តហ្នឹងចិត្តដូចម្ដេចហៅថាចិត្តកុសលដូចម្ដេចហៅថាចិត្តទៀតលោភៈចិត្តដូចម្ដេចដែលហៅថាវិបាកអីអីចឹងទៅដើម្បីអីដើម្បីសម្រួលដល់ពេលយើងស្ដាប់សតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃឲ្យតែចេះអាហ្នឹងហើយយើងស្ដាប់សតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃហ្នឹងស្រួលហ្នឹងហើយបើសិនជាយើងអត់ស្គាល់មូលដ្ឋានគ្រឹះហ្នឹងទេទៅស្ដាប់សតិប្បដ្ឋានដែលឲ្យរលឹកដឹងថាអ្វីដែលកំពុងប្រកបអ្វីដែលកំពុងប្រកបហ្នឹងមិនដឹងថាយើងចិត្តយើងយកទៅដាក់លើអីស្អីគេកំពុងប្រកបហ្នឹងដូចខ្ញុំសួរមិញហ្នឹងគឺនរណាអ្នកឮនរណាអ្នកឃើញឥឡូវខ្លួននៅតាណាអីអីចឹងយើងចេះតែគិតច្បល់ពេញហ្នឹងមិនដឹងថាយើងចង់គិតលើអីចឹងបើយើងឲ្យដឹងច្បាស់ថាដូចជាកំពុងឃើញគឺចក្ខុវិញ្ញាណយើងហើយក៏ឲ្យដឹងចឹងដែរឃើញណាតួឃើញហ្នឹងចក្ខុវិញ្ញាណគេណាតួឮហ្នឹងសោតវិញ្ញាណតួធំក្លិនហ្នឹងគឺតួខេនវិញ្ញាណទោះបីដំបូងឡើយយើងចាំចឹងមែនប៉ុន្តែដល់ពេលសន្ទនាពិសាកឆាអីពីសតិប្បដ្ឋានបដិបត្តិក្នុងជីវិតហ្នឹងការរលឹកដឹងថាឃើញត្រឹមតែឃើញឮត្រឹមតែឮយើងនឹកឃើញទៅដល់ពាក្យដែលព្រះអង្គសម្ដែងថាអូវាមានត្រឹមតែចក្ខុវិញ្ញាណទើបយើងរង្កិលទៅរកពាក្យថាអនត្តាឃើញអនត្តាដែលថាមិនមែនខ្លួនណាវាមានត្រឹមតែជាចក្ខុវិញ្ញាណដែលកើតឡើងមែនវាមិនមែនយើងទេហ្នឹងហើយតែបើយើងអត់យល់សោះហើយមកនិយាយរឿងអនត្តាអនត្តាមិនមែនខ្លួនមិនមែនខ្លួនហ្នឹងវាយូរយូរវល់ពេញហ្នឹងអញ្ចឹងណាបាទមិនរៀនឲ្យដូចគេតែរៀនឲ្យស្គាល់ចិត្តយ៉ាងណាកុសលយ៉ាងណាអកុសលយ៉ាងណាវិបាកអញ្ចឹងណាបាទបាទបាទជាចុងក្រោយខ្ញុំករុណាសូមមុនព្រះអង្គគ្រូទាំងពីរព្រះអង្គផ្ដល់ឱវាទដើម្បីជាសារដាស់តឿនដល់បរិស័ទសូមនិមន្តទៀតស្ដាប់ស្លងក្នុងអារម្មណ៍ខ្សែពធណាញោមស្ដាប់ទៅពិរោះហ្នឹងហើយនឹងតែញាតិញោមពិរោះដូចអាត្មាឬមួយយ៉ាងណាទេប៉ុន្តែងាកមកវិញបងស្រីរៀនទទួលស្គាល់ការពិតបងសំខាន់ចុងក្រោយរៀនទទួលស្គាល់ការពិតមនុស្សម្នាក់ម្នាក់មានអ្នកខ្លះជាងបងទៅទៀតបងទុកប៉ុណ្ណឹងមិនទាន់ដល់កម្រិតទេអត់ទាន់ដល់កម្រិតទេតិចណាស់តិចមែនតែនបើសិនជាដើមឈើគាត់ជាកម្រឯងអត់ទាន់ចូលដល់ខ្លឹមដើមឈើឯងទុកណាយើងនេះទុកប៉ុន្តែរួមមកដូចលបងលោកបានបកស្រាយពីខាងដើមអញ្ចឹងរៀនសិក្សាទៅបងនឹងយល់ដែរខ្លួនឯងប៉ុន្តែទន្ទឹមនឹងបងត្រូវរៀនទទួលស្គាល់ការពិតក្នុងជីវិតថាវាបែបហ្នឹងណាជីវិតបែបហ្នឹងហើយជីវិតបែបហ្នឹងនៅបន្តទៅទៀតនៅបន្តទៅទៀតដល់រាបណាបងមិនតាន់បានសម្រេចមគ្គផលចុងក្រោយនោះដល់រាបនោះបងនៅតែទទួលនៅជីវិតបែបហ្នឹងប៉ុន្តែបើសិនជាបងបានសិក្សារៀនហើយបដិបត្តិថែមទៀតថាបងអាចកាត់បន្ថយអាចកាត់បន្ថយរឿងសេចក្តីទុក្ខនេះ ទាំងអាត្មាក៏មានទាំងបងក៏មានទាំងញាតិញោមពុទ្ធបរិស័ទគ្រប់រូបមានទាំងអស់គ្នាអត់មានអ្នកណាមួយអាចផុតអំពីសេចក្តីទុក្ខនេះបានទេដរាបណាមិនតាន់បានសម្រេចមគ្គផលចុងក្រោយដរាបនោះនៅតែមានទុក្ខដោយលោកបងបានលើកឡើងថាទុក្ខមានពីរមែនទេទុក្ខអីគេមានពីរហ្នឹងទុក្ខអីគេមិញទុក្ខអីគេមិញខែបសខែបទុក្ខអីគេទុក្ខផ្លូវកាយនិងទុក្ខផ្លូវចិត្តណាទុក្ខអីព្រះអរហន្តលោកមានទុក្ខផ្លូវកាយតាណាលោកបងលើកឡើងពីខាងដើមមិញណាចុះព្រះពុទ្ធអង្គយើងចុះពេលមុនព្រះនិព្វានមិនម៉េចមុនព្រះនិព្វានមិនទៅព្រះនិព្វានមុនព្រះនិព្វានហ៎មិនត្រូវប្រឈួនអាពាធធ្លាក់ឈាមមែនទេហ្នឹងជាព្រះអរហន្តជាកម្ពូលត្រៃលោកផងនៅតែមានមានពៀវិរិយតាមនៅពេលព្រះនិព្វានចុះតម្រាំតែយើងហ្នឹងយ៉ាងម៉េចញោមអើយមិនដឹងថាយ៉ាងណាយ៉ាងណីទេនឹងទទួលស្គាល់ការពិតបងទទួលស្គាល់ការពិតហើយរៀនទម្លាក់ចោលការខឹងការស្អប់ការចំណែនជាពិសេសគឺរៀនទទួលស្គាល់ការពិតក្នុងជីវិតហើយប្រព្រឹត្តនៅសេចក្តីល្អប្តីកាន់តែខឹងបងកាន់តែញញឹមជួអាត្មាទៅជំនឿគុណមានគ្រួសារអត់មានគ្រួសារប៉ុន្តែបទពិសោធន៍ការងារការជួបសង្គមគូបានច្រើនបងគេកាន់តែខឹងបងបងញញឹមដាក់គេទៅប្តីកាន់តែល្អកាន់តែរករឿងបងកាន់តែញញឹមទៅហើយធ្វើសេចក្តីនោះឲ្យបានល្អជាពិសេសគឺភារៈជាភរិយាភារៈជាភរិយាល្អធ្វើយ៉ាងម៉េចបំពេញតួនាទីខ្លួនឯងដោយល្អក្នុងនាមជាភរិយាល្អក្នុងនាមជាម្ដាយល្អបំពេញដោយសេចក្តីល្អដោយសេចក្តីគោរពដោយសេចក្តីត្រជាក់ហើយត្រឡប់ទៅវិញទៅត្រឡប់ទៅវិញទៅអាត្មាជឿថាបងប្រុសគាត់មិនដល់ថ្នាក់គាត់មិនដឹងទេគាត់នឹងដឹងថាចំប្រពន្ធអញធ្វើប៉ុណ្្នឹងហើយនៅតែល្អនៅតែមិនតបតអញទៀតបែរជាធ្វើសេចក្តីល្អធ្វើសេចក្តីប្រតិបត្តិចំពោះយើងកាន់នៅលើដើមទៅទៀតអាហ្នឹងបានន័យថាពេលយើងភ្លើងមកកុំយកភ្លើងកុំយកអស់កុំយកដែកេះមានមានមានហ្គាសមានសង្កចៈថែមគឺយើងត្រូវយកទឹកអម្រឹតណាគឺមេត្តាចិត្តរបស់យើងហើយបងត្រូវយកដោយបងលើកឡើងពីខាងដើមសិក្សាពធទៅណាសិក្សាទៅគឺសំខាន់ណាស់សិក្សាហើយមានកិច្ចបប្រតិបត្តិរួមផ្សំជាមួយគ្នាចុងក្រោយណាដែលយើងហៅថាសមាធិសមថវិបស្សនាអានឹងអាចជាចុងក្រោយសម្រាប់បុគ្គលដែលមានឧបនិស្ស័យចាស់ថ្លាណាចុងក្រោយកិច្ចចុងក្រោយសម្រាប់អ្នកដែលមានសទ្ធាមុតស្រួចចាស់ថ្លាហើយបានសេចក្តីថានឿយណាយក្នុងជីវិតនេះណានឿយណាយក្នុងជីវិតនេះនឿយណាយរឿងពលិពួតផ្សេងផ្សេងមានតែបាតមួយអាត្មាមិនតាន់ទេអត់តាន់ដាច់ទេយល់ហ្នឹងហើយនៅជាប់ចម្ពាក់ច្រើនអ្នកបុគ្គលចង់និយាយថាបុគ្គលដែលនឿយណាយពិតប្រាកដគឺលែងជាប់ចម្ពាក់អ្វីទាំងអស់មានតែបាតមួយទៅក្នុងព្រៃទៅគឺលោកមានកិច្ចរបស់លោកចុងក្រោយស្ងប់ស្ងាត់លោកបប្រតិបត្តិបែបស្ងប់ស្ងាត់ទៅណាប៉ុន្តែចំពោះយើងយើងនៅមានការជាប់ចម្ពាក់ដោយសារតែយើងមានទំនួលទទួលខុសត្រូវក្នុងនាមជាឪពុកម្ដាយក្នុងនាមជាអ្នកធ្វើកិច្ចការងារអ្វីមួយដែលយើងមិនអាចលះបង់ដើម្បីខ្លួនឯងដោយលបងលើកឡើងនោះថាអ្នកដែលរៀនធម៌កាន់តែខ្លាំងគឺការទទួលខុសត្រូវគឺកាន់តែខ្លាំងបានស្អីថាមិនមែនយល់ធម៌ហើយយើងគិតអំពីហ្នឹងទៅរកសុខតែឯងទេបានសេចក្តីថាយើងយល់ធម៌ហើយយើងត្រូវធ្វើជាជំរកដ៏ល្អសម្រាប់ទីកន្លែងហ្នឹងហើយចែករំលែកនៅសេចក្តីល្អនេះចែករំលែកនៅសេចក្តីសុខនេះទៅឲ្យតែដទៃកាន់តែធំទូលំទូលាយកាន់តែបានច្រើនអញ្ចឹងហ្នឹងហើយអញ្ចឹងរួមសេចក្តីមកมันមានអីច្រើនទេដោយសារយើងលោកបងក៏លើកឡើងបានច្រើនទូលំទូលាយហើយបានចង់បញ្ជាក់ថារៀនទទួលស្គាល់ការពិតក្នុងជីវិតហើយបប្រតិបត្តិតាមដំណើរមិនតាំងពេកមិនធូរពេកមិនរលុងពេកសំខាន់ស្គាល់ច្បាស់ថាយើងជានរណាហើយយើងចង់បានស្អីនៅក្នុងគ្រួសារហ្នឹងអាហ្នឹងសំខាន់ណាស់សំខាន់បំផុតគឺត្រង់ហ្នឹងរួមសេចក្តីចុងក្រោយ ចង់ចម្រើនពរញាតិញោមថាកុំភ្លេចអីសិក្សារៀនសូត្រសិក្សារៀនសូត្រកុំភ្លេចខ្លួនឯងចុងក្រោយកុំបោះបង់ខ្លួនឯងចោលញោមណាហ្នឹងហើយតាមរយៈការសិក្សារៀនសូត្រនឹងបន្តទៅញោមណាសូមអនុមោទនាសាធុសាធុរួមចំណែកប៉ុណ្ណឹងទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីខ្ញុំវិញបាទសូមអនុមោទនាលោកចាស់ហ្នឹងហើយអញ្ចឹងកម្មវិធីគឺបានផ្សព្វផ្សាយចប់ហើយអញ្ចឹងបើជើញបើញោមបើជើញបើអត់ទេយ៉ាងគេអត់ចេះសុទ្ធនៅកណ្ណាសុំថ្លែងសូមខ្ញុំកណ្ណាសូមគោរពថ្លែងអំណរសូមថ្វាយបង្គំព្រះតេជគុណទាំងពីរព្រះអង្គហើយក៏សូមគោរពអរគុណដល់គណៈកម្មការវត្តទាំងអស់ដែលបានមូលមតិគ្នាអញ្ជើញលោកគ្រូបណ្ឌិតនៅប្រទេសអូស្ត្រាលីសានសុជានៅប្រទេសអូស្ត្រាលីដែលលោកធ្វើដំណើររាប់ម៉ឺនគីឡូម៉ែត្រហើយបានអញ្ជើញមកផ្សព្វផ្សាយព្រះធម៌ដល់បងប្អូនខ្មែរយើងនៅទ្វីបអឺរ៉ុបនេះជាសំណាងយើងខ្ញុំទាំងអស់គ្នាហើយដែលមានឱកាសដែលថាមានសំណាងបានមកស្ដាប់នៅការផ្សព្វផ្សាយនិងបំភ្លឺព្រះធម៌ដល់ពួកយើងខ្ញុំឱកាសដ៏សំខាន់នេះគឺថាសំខាន់គឺថាជាសំណាងដល់ពួកយើងខ្ញុំទាំងអស់គ្នាដោយសារព្រះតេជគុណជាព្រះគ្រូចៅអធិការវត្តគណៈកម្មការដែលបានគេថាអញ្ជើញព្រះគ្រូលោកគ្រូបណ្ឌិតសានសុជីលោកមកទីនេះហើយជាពិសេសក៏អរគុណលោកស្រីដែលបានជូនដំណើរលោកគ្រូនិងក្រុមការងារទាំងអស់នៅក្នុងទ្វីបអឺរ៉ុបនេះពីប្រទេសមួយទៅប្រទេសមួយគឺថាតាំងពីប្រទេសអូទ្រីសអាល្លឺម៉ង់ស្វីសហូឡង់បែលហ្សិករហូតទៅដល់ប៉ារីសទៀតអញ្ចឹងបានន័យថាគុណូបរកៈនេះគុណូបការៈនេះគឺថាសំខាន់ណាស់គឺថាបើគ្មានអស់លោកស្រីលះបង់ពេលវេលាដ៏មានតម្លៃខំជួលលោកគ្រូមកដើម្បីផ្សព្វផ្សាយនៅព្រះធម៌ដើម្បីពួកយើងខ្ញុំបានស្ដាប់នោះទេគឺថាយើងមិនមានឱកាសទេគឺថាដោយសារគុណបំណាច់ទាំងអស់នេះហើយគឺថាខ្ញុំបាទក្នុងនាមជាពលរដ្ឋម្នាក់ដែលរស់នៅស្រុកបារាំងនៅខេត្តលីនេះក៏សូមគោរពថ្វាយអរគុណព្រះតេជគុណគណៈកម្មការវត្តលោកស្រីទាំងអស់ជាពិសេសលោកគ្រូដែលនឹងអញ្ជើញទៅឆាប់នេះទៅមាតុប្រទេសវិញនៅប្រទេសអូស្ត្រាលីសូមលោកគ្រូនិងក្រុមការងារទាំងអស់ត្រឡប់ទៅវិញដោយសុវត្ថិភាពបាទសូមអរគុណបាទណាមានអីចង្កាយចង់ស៊ូស្គមទៅអីយ៉ាងកាយមកចង់ប្រកាសសម្រាប់គាត់ដើម្បីគាត់ជួយវិជាបាទអត់ជួយទៅចឹងហ៎